ប្រធានគណៈបក្សសង្គ្រោះជាតិខេត្តបាត់ដំបងបានចូលបំភ្លឺតាមការកោះហៅរបស់គណៈកម្មការរៀបចំការបោះឆ្នោតឃុំនៅស្រុកសង្កែដើម្បីបកស្រាយបណ្ដឹងពីមន្ត្រីគណៈបកប្រជាជនកម្ពុជាដោយចាប់ប្រកាន់ពួកគេថាបានបង្ហោះរូបថតជាមួយក្រុមដោយមានលើកចង្អុលដៃដាក់នៅក្នុង Facebook របស់ខ្លួនដើម្បីជាសញ្ញាបង្ហាញដល់ពលរដ្ឋកុំឲ្យទៅបោះឆ្នោតនៅពេលខាងមុខលោកយុនសាមៀនរាយការណ៍ព័ត៌មាននេះមន្ត្រីគណៈកម្មការជាតិរៀបចំការបោះឆ្នោតនៅស្រុកសង្កែបានកោះហៅប្រធានគណៈបកសង្គ្រោះជាតិខេត្តដែលត្រូវបានរបបលោកហ៊ុនសែនរំលាយចោលនោះទៅបំភ្លឺភ្លាមក្រោយពីទទួលបានពាក្យបណ្ដឹងពីជំទប់ទី2ឃុំអន្លង់វិលមកពីគណៈបកកណ្ដាលអំណាចកាលពីថ្ងៃទី20ខែកក្កដានោះប្រធានគណៈបកសង្គ្រោះជាតិខេត្តបាត់ដំបងលោកជាជីវឲ្យដឹងនៅថ្ងៃទី21កក្កដាថាមន្ត្រីគណៈបកសង្គ្រោះជាតិដែលមន្ត្រីគណៈបកប្រជាជនកម្ពុជាប្តឹងនោះទាំងអស់មាន3រូបរួមទាំងលោកម្នាក់ផងដែរលោកជាជីវអះអាងថាការប្តឹងនោះដោយសារតែពួកគាត់បានបង្ហោះរូបថតមានលើកចង្អុលដៃដាក់នៅក្នុងបណ្ដាញសង្គម Facebook កាលពីថ្ងៃទី19ខែកក្កដាលោកជាជីវបន្ថែមទៀតថាពួកគាត់មិនបានធ្វើអ្វីខុសច្បាប់នោះទេគឺគ្រាន់តែជាការបញ្ចេញមតិផ្ទាល់ខ្លួនសម្ដែងការមិនពេញចិត្តនឹងដំណើរការបោះឆ្នោតខាងមុខតែប៉ុណ្ណោះបាទខ្ញុំសំណុំពរនៅសិចហ្នឹងខ្ញុំសូមច្រានចោលការចោទប្រកាន់ដែលដើមបណ្ដឹងបានប្តឹងមកលើខ្ញុំនឹងដោយអត់មានហេតុផលត្រឹមត្រូវច្បាស់លាស់តតែសោះដោយសារតែថាខ្ញុំនឹងមានយុទ្ធនាការឬក៏បង្កើតជាក្រុមធ្វើវិធានសនារដ្ឋាភិបាលអត់តតែសោះហើយយើងមិនបានដឹងហើយមិនមានផែនការរៀបចំពីថ្នាក់ជាតិអ្នកក្រៅប្រទេសអីគឺអត់មានទេព្រោះយើងធ្វើដោយចិត្តនិងឆន្ទៈរៀងខ្លួនទេអាសាប្រហោះនោះមន្ត្រីគណៈបកប្រឆាំងទាំង3នាក់នោះត្រូវបានមន្ត្រីគណៈបកប្រជាជនកម្ពុជាប្តឹងដាច់ដោយឡែកពីគ្នាដោយម្នាក់ត្រូវចូលបំភ្លឺនៅគណៈកម្មការជាតិរៀបចំការបោះឆ្នោតនៅឃុំអន្លង់វិលស្រុកសង្កែនិង2នាក់ផ្សេងទៀតត្រូវបំភ្លឺនៅឃុំបឹងរាំងស្រុកកំរៀងប្រធានគណៈកម្មការជាតិរៀបចំការបោះឆ្នោតឃុំអន្លង់វិលលោកហមសាវុនមានប្រសាសន៍ថាមន្ត្រីគណៈបកប្រជាជនកម្ពុជាឃុំអន្លង់វិលលោកទីវហួយបានប្តឹងលោកជាជីវពីបទញុះញង់និងរារាំងប្រជាពលរដ្ឋមិនឲ្យចូលរួមការបោះឆ្នោតនៅថ្ងៃទី29កក្កដាលោកហមសាវុនយល់ថារឿងនេះជាការបញ្ចេញមតិដូច្នេះលោកថានឹងព្យាយាមសម្រុះសម្រួលឲ្យភាគីទាំងពីរមកពិភាក្សាគ្នាដើម្បីឲ្យត្រូវគ្នាបញ្ចប់លើសំណុំរឿងនេះហើយខ្ញុំក៏អញ្ជើញលោកជាជីវតាំងពីល្ងាចមិញតែប្រពន្ធគាត់បដិសេធមិនទទួលយកដល់ព្រឹកឡើងបានខ្ញុំទៅគាត់មកទៀតជួបគាត់ផ្ទាល់ហើយអញ្ចឹងគាត់មកចូលរួមនៅម៉ោង9កន្លះព្រឹកមិញនេះហើយខ្ញុំក៏ធ្វើការសាកសួរទៅគាត់គាត់ឆ្លើយតាមរបៀបដែលគាត់ធ្វើខ្ញុំចេះតែរកវិធីសាស្ត្រធ្វើម៉េចលួងគាត់ឲ្យព្រមតែបើគាត់មិនព្រមអានឹងខ្ញុំអស់សមត្ថភាពខ្ញុំហួសដែនខ្ញុំអញ្ចឹងខ្ញុំមានតែឲ្យគាត់ប្តឹងទៅលើទៀតបើសង្កាត់នៃគាត់មិនព្រមណាមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត់ហុកខេត្តបាត់ដំបងលោកយិនមេងលីលើកឡើងថាករណីនេះពុំមែនជាបទល្មើសនោះទេព្រោះជាសិទ្ធិក្នុងការបញ្ចេញមតិបុគ្គលម្នាក់ដែលមានចែងនៅក្នុងច្បាប់លោកយិនមេងលីចាត់ទុកបញ្ហានេះជារឿងនយោបាយដោយសារតែជារឿងចម្រូងចម្រាសនៃដំណើរការបោះឆ្នោតហើយការបញ្ចេញមតិគឺគាត់បញ្ចេញមតិគឺគាត់ចង់ឲ្យគេដឹងថាគាត់មានគំនិតឬក៏គាត់មកសម្រេចចិត្តនៅនេះគាត់ធ្វើការបញ្ចេញមតិបញ្ចេញជាសាធារណៈតាមកិច្ចព្រមព្រៀងហើយចឹងសរុបពីព្រៃមកខ្ញុំគិតថាអ្នកប្តឹងឬក៏គណៈបកនយោបាយសូមបញ្ចប់បញ្ហានេះទៅហើយកុំយកបញ្ហានេះធ្វើជាឧបសគ្គកុំយកមាត្រា142មកធ្វើការចោទប្រកាន់ណាពាក់ព័ន្ធទៅនឹងបញ្ហាឬរារាំងនេះបាទអង្គការសង្គមស៊ីវិលអន្តរជាតិនិងសហគមន៍អន្តរជាតិចាត់ទុកការបោះឆ្នោតនៅថ្ងៃទី29កក្កដានេះគឺជាការបោះឆ្នោតคล้ายៗដើម្បីអនុញ្ញាតឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលអង្គការសិទ្ធិមនុស្សចាត់ទុកជាមេដឹកនាំយោធាផ្ដាច់ការអាចបន្តអំណាចទៅមុខទៀតបានទោះបីជាយ៉ាងណាក៏ដោយមន្ត្រីគណៈបកប្រជាជនកម្ពុជាមិនព្រមផ្សះផ្សាតាមយោបល់របស់មន្ត្រីរៀបចំការបោះឆ្នោតឃុំនោះទេហើយគ្រោងបញ្ជូនពាក្យបណ្ដឹងនេះទៅដោះស្រាយនៅគណៈកម្មការជាតិរៀបចំការបោះឆ្នោតខេត្តនិងថ្នាក់ជាតិបន្តទៀតដើម្បីឲ្យចាត់វិធានការលើមន្ត្រីគណៈបកប្រឆាំងទាំងនោះលោកជាជីវអះអាងថាពួកគាត់នឹងនៅតែបន្តបង្ហោះសារនេះតទៅទៀតបើទោះបីជាមន្ត្រីបកកណ្ដាលអំណាចប្តឹងទៅដល់ណាក៏ដោយហើយមិនរត់ចេញទៅណាឆ្ងាយពីខេត្តបាត់ដំបងនោះទេអ្នកច្បាប់អះអាងថាការប្រើប្រាស់សិទ្ធិមិនទៅបោះឆ្នោតមិនមែនជាបទល្មើសនោះទេលោកមេធាវីជួងជូងីបានវិភាគច្បាប់រដ្ឋធម្មនុញ្ញដោយអះអាងថា
រដ្ឋធម្មនុញ្ញមិនបានចែងថាអ្នកប្រើប្រាស់សិទ្ធិមិនទៅបោះឆ្នោតនោះនឹងមានទោសនោះទេតែផ្ទុយទៅវិញលោកថាអ្នកដែលគំរាមគេឲ្យចេញទៅបោះឆ្នោតទៅវិញទេទើបមានទោសខ្ញុំយុនសាមៀនអាស៊ីសេរីប្រធានាធិបតី Washington បាទលោកនាងជាទីមេត្រីជនជាតិដើមភាគតិចគួយរស់នៅឃុំប្រមេស្រុកត្បៃមានជ័យខេត្តព្រះវិហារឲ្យដឹងថាអាជ្ញាធរបើកដៃឲ្យឈ្មួញចូលកាប់បំផ្លាញព្រៃឈើនិងដឹកជញ្ជូនឈើចេញពីដែនជម្រកសត្វព្រៃព្រះរកាដោយបើកចំហអំឡុងពេលយុទ្ធនាការឃោសនាបោះឆ្នោតពួកគេរិះគន់ថាអាជ្ញាធរខេត្តព្រះវិហារផ្ដោតអារម្មណ៍តែរឿងឃោសនាបោះឆ្នោតឲ្យគណៈបកកណ្ដាលអំណាចច្រើនជាជាងការបម្រើសេវាសាធារណៈនិងទប់ស្កាត់បទល្មើសព្រៃឈើលោកវ៉ែនសូវេតរាយការណ៍ព័ត៌មាននេះឈើមូលមានមុខកាត់ចាប់ពី2ទឹកឡើងទៅត្រូវបានគេធ្វើអាជីវកម្មយ៉ាងពេញទំហឹងក្នុងដែនជម្រកសត្វព្រៃព្រះរកាគ្មានការអនុវត្តច្បាប់ណាមួយពីមន្ត្រីឧទ្យានុរក្សនៅតំបន់នោះទេអ្នកភូមិថាគោយន្តគឺជាមធ្យោបាយដឹកជញ្ជូនឈើរបស់ឈ្មួញដែលពួកគេប្រទះឃើញទាំងយប់ទាំងថ្ងៃរាប់សិបគ្រឿងចេញពីដែនជម្រកសត្វព្រៃព្រះរកាឆ្លងកាត់ស្នាក់ការបរិស្ថាននិងប៉ុស្តិ៍នគរបាលពលរដ្ឋរស់នៅភូមិពោឃុំប្រមេស្រុកត្បែងមានជ័យថ្លែងសុំមិនបញ្ចេញឈ្មោះឲ្យដឹងនៅថ្ងៃទី21កក្កដាថាអាជ្ញាធរធ្វេសប្រហែសរឿងបង្ក្រាបបទល្មើសព្រៃឈើអំឡុងពេលយុទ្ធនាការឃោសនាបោះឆ្នោតនេះលោកថាអាជ្ញាធរឃុំស្រុកខេត្តនិងមន្ត្រីបរិស្ថានចាប់អារម្មណ៍តែរឿងឃោសនាបោះឆ្នោតឲ្យគណៈបកប្រជាជនមិនអើពើអនុវត្តច្បាប់ព្រៃឈើបង្កឲ្យព្រៃអភិរក្សមួយនេះកាន់តែវិនិច្ឆ័យហិនហោចលោកបន្ថែមថាដើមឈើផលិតជាប់ទឹក66ដើមជាថ្មីទៀតត្រូវបានគេលួចកាប់យកឈើធ្វើអាជីវកម្មក្នុងព្រៃព្រះរការីឯអ្នកភូមិបានកំណត់មុខសញ្ញាមនុស្សមួយក្រុមរួចប្តឹងទៅអាជ្ញាធរឲ្យជួយអន្តរាគមន៍តែគ្មានលទ្ធផលគឺថាវាចុះថមថយណាកំពុងតែរៀបចំអាការបោះឆ្នោតជាមុខច្បល់ចឹងទៅបានលើកឈឺប្រកាសទីហ្នឹងវាទៅខំទៅលើអាការបោះឆ្នោតរួចគេច្រើនគេមានទស្សនៈថាបោះឆ្នោតរួចតបាចឹងណាបើមនុស្សវាចេញមកចឹងបាទវាផលិតជឿទឹករបស់ជនជាតិដើមភាគតិចក៏ដោយជនជាតិមិនមែនជនជាតិដើមភាគតិចក៏មានបន្តបន្ទាប់នឹងអីអាកាសច្បាស់ថ្ងៃមុនហ្នឹងគឺអស់66ដើមអភិបាលខេត្តព្រះវិហារលោកអ៊ុនចន្ទថាធ្លាប់បដិសេធនឹងមិនផ្ដល់សម្ភារដល់អាស៊ីសេរីទេចំណែកឯមេឃុំប្រមេលោកហៀងតនក៏មិនអាចតាក់ទងបានដែរនៅថ្ងៃទី21កក្កដាអនុប្រធានសហគមន៍ភូមិប្រមេលោកស្រីរឿនខាន់ថ្លែងថាក្នុងរយៈពេល3ខែចុងក្រោយនេះអ្នកភូមិរវល់ការងារស្រែចម្ការធ្វើឲ្យឈ្មួញមានឱកាសលួចកាប់ដើមឈើផលិតជាប់ទឹកអស់រាប់រយដើមលោកស្រីថាដើមឈើផលិតជាប់ទឹករបស់ពួកគាត់នៅសេសសល់ជិត 1000 ដើមត្រូវបានគេកាប់អស់ជាងពាក់កណ្ដាលហើយបច្ចុប្បន្ននៅសល់តែជាង200ដើមប៉ុណ្ណោះលោកស្រីបារម្ភថាអ្នកភូមិមានការភ័យខ្លាចអំពីបរិយាកាសនយោបាយសប្តាហ៍ថ្ងៃនិងការរឹតបន្តឹងសិទ្ធិសេរីភាពពីសំណាក់អាជ្ញាធរដែលនាំឲ្យពលរដ្ឋខ្លះខ្លាចរអាមិនហ៊ានចេញមកការពារបរិស្ថាននិងសុខចិត្តសង្ងំសុខរៀងខ្លួនបើទោះបីជាដើមឈើផលិតជាប់ទឹករបស់ពួកគាត់បានបាត់បង់ស្ទើរទាំងស្រុងក្តីអត់មានវិធានការអីទេឥឡូវនេះស្ងៀមស្ងាត់ស្រាប់ឈឹងតែប៉ុណ្ណោះឯងណាយកអីណាដឹកអីដល់មិនខ្វល់ទាំងអស់ព្រោះថាដើមចូលច្បាស់អស់ហើយមិនសល់ទេនឹង1000ដើមកំភ្នំ700ដើមប៉ុន្តែឥឡូវនេះវាបាត់អស់ហើយគេលួចចោលហើយមិនចេះថាទេមិនដឹងទៅរកមុខណាដល់ខ្ញុំកាប់រងថ្ងៃហ្នឹងហើយអស់បាត់ហើយនៅសល់ប្រាក់220ដើមមន្ត្រីសង្គមស៊ីវិលសង្កេតឃើញថាប្រាក់ចំណូលរបស់ជនជាតិដើមភាគតិចគួយបានធ្លាក់ចុះយ៉ាងខ្លាំងដោយសារដើមច្បាស់ពួកគាត់បានបាត់បង់ស្ទើរតែទាំងស្រុងម្យ៉ាងទៀតក្រុមជនល្មើសតែងតែគំរាមកំហែងអាយុជីវិតអ្នកភូមិនៅគ្រាដែលពួកគាត់ចេញមុខការពារដើមច្បាស់ចំណែកឯអាជ្ញាធរបានដាក់បន្ទុកគ្នាទៅវិញទៅមកក្នុងការដោះស្រាយបញ្ហានេះអ្នកសម្របសម្រួលផ្នែកតស៊ូមតិរបស់អង្គការពន្លកខ្មែរលោកប៊ិចសុភ័ណ្ឌសង្កេតឃើញថាបទល្មើសព្រៃឈើក្នុងព្រៃព្រះរកាកើនឡើងពេញទំហឹងក្នុងអំឡុងពេលយុទ្ធនាការឃោសនាបោះឆ្នោតដែលអាជ្ញាធរពាក់ព័ន្ធតែងតែប្រើលេសឆ្លើយដោះសារនិងមិនទទួលខុសត្រូវលោកថាមន្ត្រីជំនាញមានកាតព្វកិច្ចទប់ស្កាត់បទល្មើសព្រៃឈើមិនត្រូវយកម៉ោងរដ្ឋទៅបម្រើបកនយោបាយណាមួយនោះទេគណៈពេលនេះយើងមានការព្រួយបារម្ភផងដែរថាពេលបោះឆ្នោតនៅខាងមុខនឹងជិតមកដល់ហើយទៅមិនគួរណាតែបដិសេធឲ្យ
ឲ្យអត់របស់ប្រជើនឹងលើការមានយ៉ាងកំហុសណាព្រោះតែមានធានការចាត់ចែងបែបបិទព្រមមន្ត្រីជំនាញមានភារកិច្ចនឹងទូនីតិបម្រើការងារជូនប្រជាពលរដ្ឋអញ្ចឹងឲ្យដល់យកទូនីតិភារកិច្ចនឹងឲ្យធ្វើការបំពេញទៅធ្វើការងារបោះឆ្នោតអាហ្នឹងវាជាផ្ទុយនឹងគឺការរៀនច្បាប់ណាព្រៃព្រះរកាដែលលាតសន្ធឹងលើផ្ទៃដីជាង 96,000 ហិកតាស្ថិតនៅក្នុងភូមិសាស្ត្រប្រជុំ3ស្រុកគឺស្រុកជាំខ្សានស្រុកត្បែងមានជ័យនិងស្រុកឆែបរបស់ខេត្តព្រះវិហារព្រៃព្រះរកាមួយនេះកំពុងទទួលរងនឹងការកាប់បំផ្លាញយ៉ាងធ្ងន់ធ្ងរដែលអាជ្ញាធររបបលហ៊ុនសែនគ្មានដំណោះស្រាយផ្លូវច្បាប់ណាមួយដើម្បីជួយសង្គ្រោះព្រៃឈើនោះបានទេរីឯជនជាតិដើមភាគតិចរាប់ពាន់គ្រួសារដែលមានទម្លាប់ប្រពៃណីដងជាប់ទឹកជាយូរមកហើយនោះកំពុងប្រឈមនឹងការបាត់បង់មុខរបរនេះទាំងស្រុងខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកនាងជាទីមេត្រីតើយុទ្ធនាការរបស់គណៈបកកណ្ដាលអំណាចដែលបានរំលាយគណៈបកប្រឆាំងចោលនិងរដ្ឋបិទសេរីភាពសារព័ត៌មានឯករាជ្យនឹងប៉ះពាល់ដល់ពលរដ្ឋម្ចាស់ឆ្នោតយ៉ាងណាខ្លះដែរលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ពុស្ដាអំពីរឿងនេះនៅក្រៅព័ត៌មានប្រចាំថ្ងៃនេះពេលបន្តិចទៀតបាទពលរដ្ឋមួយគ្រួសាររស់នៅឃុំកោះស្ដេចប្តឹងអភិបាលស្រុកគិរីសាគរខេត្តកោះកុងថាបានគំរាមសម្លាប់គ្រួសារគាត់មួយពូជបន្ទាប់ពីគាត់បានព្យាយាមស្នើសុំជួយចេញប្លង់កម្មសិទ្ធិដីធ្លីមន្ត្រីការពារសិទ្ធិមនុស្សយល់ថាប្រសិនបើអភិបាលស្រុកគិរីសាគរពិតជាប្រើភាសាគំរាមសម្លាប់ពលរដ្ឋរងគ្រោះដីធ្លីមែនគឺជារឿងអសិលធម៌និងរំលោភសិទ្ធិមនុស្សព្រមទាំងរំលោភទូនាទីធ្វើការបម្រើពលរដ្ឋថែមទៀតប្រជាពលរដ្ឋមួយគ្រួសាររស់នៅភូមិពីមកាយឃុំកោះស្ដេចស្រុកគិរីសាគរខេត្តកោះកុងកំពុងបារម្ភអំពីសុវត្ថិភាពនិងការទុកមិនសុខចិត្តចំពោះអភិបាលស្រុកគិរីសាគរលោកខឹមច័ន្ទឌីដែលបានគំរាមសម្លាប់បំបិតមាត់ទាំងពូជលោកស្រីពៅដាអាយុ48ឆ្នាំឲ្យដឹងថាករណីនេះបានជម្រាបជូនអាជ្ញាធរឃុំនិងអង្គការលីកាដូប្រចាំខេត្តកោះកុងឲ្យជួយអន្តរាគមន៍រួចហើយកាលពីថ្ងៃទី19ខែកក្កដាលោកស្រីរៀបរាប់ថាកាលពីថ្ងៃទី18ខែកក្កដាលោកស្រីបានទូរស័ព្ទទៅអភិបាលស្រុកគិរីសាគរលោកខឹមច័ន្ទឌីឲ្យមេត្តាជួយចេញប្លង់កម្មសិទ្ធិដីធ្លីជូនពួកគាត់ប៉ុន្តែត្រូវបានអភិបាលស្រុករូបនេះបដិសេធនិងអះអាងថាដីផ្ទះរបស់គាត់ដែលកំពុងរស់នៅនោះគឺជាកម្មសិទ្ធិរបស់ក្រុមហ៊ុនចិនលោកស្រីបញ្ជាក់ថាលោកស្រីតែងតែស្នើសុំប្លង់កម្មសិទ្ធិជាច្រើនឆ្នាំមកហើយប៉ុន្តែអភិបាលស្រុកបដិសេធរហូតបន្ទាប់មកលោកស្រីបានឆ្លើយតបទៅវិញថាចុះបើកន្លែងណាក៏ជាដីចិនដែរនោះហេតុដូចម្តេចបានជាលោកអភិបាលស្រុកអាចលួចយកដីរដ្ឋជាច្រើនហិកតាទៅលក់បានកាលពីពេលកន្លងមកពេលលោកស្រីនិយាយបែបនេះបានធ្វើឲ្យលោកខឹមច័ន្ទឌីខឹងខ្លាំងនិងបានគំរាមសម្លាប់គ្រួសាររបស់លោកស្រីទាំងពូជតែម្ដងខ្ញុំទៅសុំគាត់ថាអញ្ចឹងថាបងជួយបញ្ជាក់ដល់ប្អូនណាបងប្អូនឥឡូវរស់នៅរងហើយអត់នៅអីហើយខ្ញុំចង់ត្រូវការកូនខ្ញុំឈឺខ្ញុំអីហើយកូនខ្ញុំត្រូវការលុយខ្ញុំចង់យកលុយអង្គការឥឡូវខ្ញុំចេញបងប្អូនណាក៏បានដែរគាត់ជួយឲ្យអត់បានអស់គាត់នៅតែថាមិនបានមួយយ៉ាងគាត់ថាបងមិនបានណាឲ្យខ្ញុំធ្វើមិននៅនិយាយណាអញ្ចឹងគាត់ថានៅផ្ទះចិនដីចិនអញ្ចឹងខ្ញុំទៅជាបងដល់ហើយក៏ខ្ញុំថាបងចាត់ដី44ហាត់មកដល់ថ្ងៃមុននោះបងប្អូនជីជន់ជាពលរដ្ឋបានតែដែរយកឲ្យបាក់លក់បានដីនឹងដីគេបងគាត់ណាដីខ្ញុំប៉ុណ្ណឹងមួយថ្ងៃដោះស្រាយបានខ្ញុំថាអញ្ចឹងខ្ញុំជាពលរដ្ឋមួយរូបដែរខ្ញុំនៅស្រុកកំណើតភូមិឋាននឹងដែរហើយជួបជាខ្ញុំមិនបានគាត់ថាយ៉ាងថាអញលក់ដីគេដឹងថាអញលក់ដីប្រយ័ត្នរត់ញ៉ាំមកពូជទៅអញ្ចឹងគាត់ថាប៉ុណ្ណឹងគាត់បិទទូរស័ព្ទចោលហ្មងលក់មែនបងចុះត្រួតពិនិត្យមើលគាត់លក់មែនឥឡូវគាត់ដើរយកដីគេទៅពីផ្ទះហ្នឹងដីគិនវត្តគាត់ហ្នឹងពពូគាត់ឥឡូវជាពលរដ្ឋអ្នកដែលចង់ស្រែកជុំស្រែកអីរឿងការងារដោះស្រាយគាត់ដោះស្រាយឲ្យផងហ្នឹងហើយដល់គាត់រៀបគាត់ថាខ្ញុំភ័យយ៉ាងខ្ញុំដេញលក់ផងប្រហែលថ្ងៃហ្នឹងខ្លាចគាត់ជួយពីណាពីណីពួកប៉ូលីសពួកអីមកខ្ញុំប្រយុទ្ធប្រលប់ឲ្យបានទៅបាយខ្នោះខ្ញុំទៅមានពីណាមកជួយខ្ញុំទាន់អាស៊ីសេរីបានព្យាយាមសុំការឆ្លើយតបពីលោកអភិបាលស្រុកខឹមច័ន្ទឌីប៉ុន្តែនៅពេលដែលលោកឮសំឡេងអ្នករាយការណ៍អាស៊ីសេរីលោកប្រាប់ថាលោករវល់និងស្ដាប់មិនឮទៅវិញព្រោះទីនោះមានសំឡេងឃោសនាគណៈបកហើយលោកក៏ចុចបិទទូរស័ព្ទទៅវិញរីឯមេឃុំកោះស្ដេចលោកសុកជេងមានប្រសាសន៍ថាគ្រួសារជនរងគ្រោះបានប្រាប់លោកអំពីករណីនេះដែរប៉ុន្តែលោកមិនបានដឹងថាភាគីខាងណាខុសខាងណាត្រូវនោះទេព្រោះភាគីទាំងពីរបានឆ្លោះឆ្លើយឆ្លងគ្នាតាមទូរស័ព្ទចំពោះរឿងអភិបាលស្រុកលួចដីរដ្ឋលក់នោះលោកមិនបានដឹងឡើយព្រោះកើតឡើងនៅឃុំផ្សេងលោកសុកជេងឲ្យដឹងថាមូលហេតុដែលអាជ្ញាធរមិនទាន់ចេញប្លង់កម្មសិទ្ធិជូនលោកស្រីពៅដាបានព្រោះផ្ទះនិងដីដែលគាត់កំពុងរស់នៅគឺជាសំណងគោលនយោបាយរបស់ក្រុមហ៊ុនចិន Union Development Group
និងអន្តរក្រសួងដែលកន្លងមកធ្វើជូនប្រជាពលរដ្ឋដែលរងគ្រោះដីធ្លីប៉ុន្តែគ្រួសារលោកស្រីពៅដាមិនមានឈ្មោះទទួលបានឡើយផ្ទះនេះជាផ្ទះរបស់ខាងក្រុមហ៊ុនញញៀនដែលគាត់ជាអ្នកធ្វើហើយក៏ដូចថាដោះស្រាយជាប្រវត្តិដែលត្រូវឡើងមករស់នៅហ្នឹងណាអញ្ចឹងការកាន់កាប់គឺផ្ទះហ្នឹងជាផ្ទះរបស់គេនៅឡើយទេថ្ងៃហ្នឹងណាចឹងថាបើយើងក៏បានប្រាប់គាត់ដែរថាជាដាអើយបណ្ដោកណ្ដោសិនទៅមិនបើឲ្យបញ្ជាក់ហ្នឹងខ្លាចវាខុសវាមិនបាអញ្ចឹងណាឈ្មោះសូដាហ្នឹងពីមុនតាមការសម្អាងរបស់មេភូមិទៀនខៃមុនហ្នឹងគាត់ថាមកសូដាហ្នឹងអត់មានរបបដោះស្រាយគោលនយោបាយដែលមានផ្ទះមាននោះទេលោកស្រីពៅដាឲ្យដឹងថាលោកស្រីបានរស់នៅឃុំកោះស្ដេចតាំងពីអំឡុងឆ្នាំ1990ដោយមានដីផ្ទះនិងដីចម្ការស្វាយចន្ទទីជាង5ហិកតាប៉ុន្តែគ្រួសាររបស់លោកស្រីបានធ្វើចំណាកស្រុកទៅធ្វើការដាំល្ហុងនៅខេត្តបន្ទាយមានជ័យកាលពីឆ្នាំ2006ដល់ឆ្នាំ2007អំឡុងពេលនោះដីចម្ការរបស់គ្រួសារលោកស្រីត្រូវបានក្រុមហ៊ុនចិនរំលោភយកទាំងមិនដឹងខ្លួននិងគ្មានសំណងឡើយពេលត្រឡប់មកវិញមានការភ្ញាក់ផ្អើលព្រោះអាជ្ញាធរនិងក្រុមហ៊ុនចិនកំពុងតែរៀបចំចាត់ចែងសំណងគោលនយោបាយជូនពលរដ្ឋដែលបានបាត់បង់ដីធ្លីមានផ្ទះមួយខ្នងនៅលើដីទំហំទទឹង5ម៉ែត្របណ្ដោយ100ម៉ែត្រប៉ុន្តែអាជ្ញាធរថាគ្មានឈ្មោះគ្រួសាររបស់លោកស្រីទទួលបានទេបន្ទាប់មកគ្រួសាររបស់លោកស្រីបានសម្រេចចិត្តនាំគ្នាឡើងទៅរស់នៅលើផ្ទះនិងដីរបស់ក្រុមហ៊ុនចិនដែលនៅសល់កាលពីឆ្នាំ2010ប៉ុន្តែអភិបាលស្រុកគិរីសាគរនៅតែមិនទទួលស្គាល់និងចេញប្លង់កម្មសិទ្ធិជូនគ្រួសាររបស់គាត់ឡើយខណៈមានពលរដ្ឋខ្លះទទួលបាននោះតែសូមក៏ថាចាស់ចិនដីចិនហើយនឹងដីបច្ឆានអាចដោះស្រាយបានទេដល់ខ្ញុំថាចោះបដីខ្ញុំនៅក្រោមបងសល់5ហត្ថការខ្ញុំចការចន្ទទីឈូសឆាយរបស់ខ្ញុំអស់ហើយខ្ញុំមិនបានខ្ញុំមកមិនទាន់លេខដោះដូរឲ្យខ្ញុំលុយកាក់ឲ្យខ្ញុំហើយខ្ញុំលើសុំតែនៅរស់នៅតែប្រទេសហ្នឹងដីហ្នឹងទេខ្ញុំថាអញ្ចឹងណាខ្ញុំសុំតែមករស់នៅទេឲ្យបងឯងជួយធ្វើប្រកាន់ដៃអីឲ្យខ្ញុំផងបងឯងជួយខ្ញុំផងខ្ញុំកូនច្រើនណាស់បងខ្ញុំក្រណាស់ខ្ញុំអត់នឹងឯងជួយខ្ញុំព្រោះខ្ញុំមិនមែនមកពីស្រុកណាស្រុកណីទេព្រោះខ្ញុំនៅស្រុកភូមិហ្នឹងឃុំហ្នឹងជាពលរដ្ឋណាគេមិនដឹងថាខ្ញុំរស់នៅខេត្តហ្នឹងស្រុកហ្នឹងអញ្ចឹងណាចំណុចខ្ញុំនៅហ្នឹងជួណាស់មកហើយស្រុកកំណើតនៅហ្នឹងទៀតបងឯងជួយដោះស្រាយខ្ញុំផងកាលពីអំឡុងខែកុម្ភៈឆ្នាំ2018ប្រជាពលរដ្ឋជាច្រើនរួមមានមន្ត្រីរាជការសកម្មជនគណបកប្រជាជនកម្ពុជាបាននាំគ្នាផ្តិតមេដៃធ្វើញត្តិស្នើសុំឲ្យរបបលោកហ៊ុនសែនដកតំណែងលោកខឹមច័ន្ទឌីចេញពីតួនាទីជាអភិបាលស្រុកគិរីសាគរដោយចោទថាលោកខឹមច័ន្ទឌីគ្មានសមត្ថភាពដឹកនាំសមាជិកាគណបកប្រជាជនកម្ពុជាធ្វើឲ្យបែកបាក់សាមគ្គីផ្ទៃក្នុងនិងមិនបានបម្រើផលប្រយោជន៍ជូនប្រជាពលរដ្ឋគិតតែពីប្រយោជន៍ផ្ទាល់ខ្លួនលើពីនេះលោកខឹមច័ន្ទឌីបានយកដីរដ្ឋនិងដីបម្រុងទុកសម្រាប់ចែកឲ្យប្រជាពលរដ្ឋដែលទទួលបានពីការដោះស្រាយរបស់ក្រមការងារអន្តរក្រសួងទៅលក់ឲ្យឈ្មួញអស់ចំនួន40ហិកតានិងបានយកដីរបស់រដ្ឋនិងដីវត្តធ្វើជាអាជីវកម្មនិងកម្មសិទ្ធិផ្ទាល់ខ្លួនថែមទៀតប៉ុន្តែការទាមទាររបស់ប្រជាពលរដ្ឋត្រូវបានបរាជ័យដោយសាររបបលោកហ៊ុនសែនចេញមុខការពារអភិបាលស្រុករូបនេះថែមទៀតអ្នកសម្របសម្រួលអង្គការការពារសិទ្ធិមនុស្សលីកាដូប្រចាំខេត្តកោះកុងលោកហ៊ូអ៊ីនមានប្រសាសន៍ថាលោកបានទទួលពាក្យបណ្ដឹងរបស់ពលរដ្ឋហើយប៉ុន្តែនៅមិនទាន់មានការស៊ើបអង្កេតនោះឡើយលោកយល់ថាប្រសិនបើអភិបាលស្រុកគិរីសាគរពិតជាគម្រាមសម្រាប់ពលរដ្ឋទាំងពូជដោយការចោទប្រកាន់គឺបង្ហាញថាគាត់កំពុងរំលោភតួនាទីជាមន្ត្រីរាជការដែលត្រូវបម្រើប្រជាពលរដ្ឋហើយលោកថាអាជ្ញាធរថ្នាក់លើគួរតែពិនិត្យមើលករណីអភិបាលស្រុករូបនេះព្រោះមានការរិះគន់ជាច្រើនពីប្រជាពលរដ្ឋដើម្បីកុំឲ្យប៉ះពាល់ដល់កេរ្តិ៍ឈ្មោះអាជ្ញាធរដទៃទៀតដែលពួកគេជាអ្នកស្អាតស្អំនោះបើសិនជាមានការគម្រាមកំហែងដូចអ្វីដែលប្រជាពលរដ្ឋលើកមែនគឺមានគាត់ជាអភិបាលស្រុកដែលមានតួនាទីក្នុងការដោះស្រាយសម្រាប់សម្រួលរាល់ចំនួនដែលកើតមាននៅក្នុងស្រុកជាពិសេសហ្នឹងគឺចំនួនជាមួយក្រុមហ៊ុនចិនUnion Development Group ហ្នឹងអញ្ចឹងអ្វីដែលគាត់បានធ្វើហ្នឹងហើយបើសិនជាដោយការលើកឡើងរបស់ប្រជាពលរដ្ឋណាវាបង្ហាញអំពីការគ្មានចន្ទៈហើយនឹងដែរមិនបានបំពេញតួនាទីឲ្យបានត្រឹមត្រូវក្នុងនាមខ្លួនជាអាជ្ញាធរស្រុកដែលវាស្ទយអំពីការខិតខំប្រែងរបស់ខាងអាជ្ញាធរខេត្តដែលខំសម្របសម្រួលដោះស្រាយចំនួនយ៉ាងខ្លាំងក្លាក្នុងរយៈពេល2ខែចុងក្រោយនេះស្រុកគិរីសាគរមានឃុំចំនួន3គឺឃុំកោះស្ដេចឃុំព្រែកខ្សាច់និងឃុំភ្ញីមាសហើយពលរដ្ឋក្នុងស្រុកនេះភាគច្រើនកំពុងមានចំនួនដីធ្លីរ៉ាំរ៉ៃជាមួយក្រុមហ៊ុនចិននិងក្រុមហ៊ុនរបស់លោកអុកញ៉ាលីយ៉ុងផាត់សមាជិកព្រឹទ្ធសភាពីខាងគណៈបកប្រជាជនកម្ពុជា
ប្រជាពលរដ្ឋអះអាងថាពួកគាត់ពុំទទួលបាននូវភាពកក់ក្ដៅពីអាជ្ញាធរដែលជាអ្នកបម្រើសេវាជូនពួកគាត់ម្ដងណានោះឡើយហើយអាជ្ញាធរតែងតែការពារក្រុមហ៊ុនជានិច្ចគ្រួសារជនរងគ្រោះអំពាវនាវឲ្យអង្គការសង្គមស៊ីវិលនិងអាជ្ញាធរជាន់ខ្ពស់ជួយការពារសុវត្ថិភាពនិងរកយុត្តិធម៌ជូនពួកគាត់ដូចជាការចេញប្លង់កម្មសិទ្ធិដីធ្លីនិងអនុវត្តតាមច្បាប់លើអភិបាលស្រុកគិរីសាគរដែលគម្រាមសម្លាប់ពួកគាត់បំបិទមាត់ទាំងពូជនេះបាទលោកនាងជាទីមេត្រីមន្ត្រីសិទ្ធិមនុស្សស្នើឲ្យតុលាការកំពូលពិចារណាដោះលែងអតីតបុគ្គលិកអាស៊ីសេរីពីររូបដែលកំពុងជាប់ឃុំក្នុងសំណុំរឿងចារកម្មនោះឲ្យបាននៅក្រៅឃុំជាបណ្ដោះអាសន្នដោយសំអាងថាពួកគេបានសន្យាសហការគ្រប់ដំណាក់កាលនៃការអនុវត្តនីតិវិធីរបស់តុលាការប្រធានគ្រប់គ្រងការិយាល័យឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការការពារសិទ្ធិមនុស្សលីកាដូលោកអំសំអាតថ្លែងថាការបន្តឃុំខ្លួនជនជាប់ចោទអាចធ្វើទៅបានលុះត្រាតែមានភស្តុតាងឬសំអាងហេតុការថ្មីពាក់ព័ន្ធទៅនឹងការស៊ើបអង្កេតបើពុំដូច្នោះទេតុលាការគួរតែដោះលែងលោកអ៊ុនឈិននិងលោកយៀងសធិរិនឲ្យនៅក្រៅឃុំជាបណ្ដោះអាសន្នឲ្យស្របទៅតាមគោលការណ៍ច្បាប់និងសិទ្ធិមនុស្សលោកបន្តថាក្នុងសំណុំរឿងអតីតបុគ្គលិកអាស៊ីសេរីពីររូបដែលរងការចោទប្រកាន់ពីបទធ្វើចារកម្មនោះតុលាការកំពូលគួរតែដោះលែងពួកគេឲ្យនៅក្រៅឃុំព្រោះពួកគេមិនបានប្រព្រឹត្តកំហុសអ្វីដោយការចោទប្រកាន់នោះឡើយហើយតុលាការក៏មិនបានរកឃើញភស្តុតាងអ្វីដែលបង្ហាញពីពិរុទ្ធភាពរបស់ពួកគេនោះដែរទីមួយយើងខាងថានីតិវិធីរបស់តុលាការជានីតិវិធីហើយប៉ុន្តែគាត់ថាការឃុំខ្លួនបណ្ដោះអាសន្នការឃុំខ្លួនបន្តវាតតែមានភស្តុតាងឬក៏មានចំហាហេតុអីថ្មីដែលពាក់ព័ន្ធនឹងការស៊ើបអង្កេតណាបើសិនជាមិនមានភស្តុតាងអីថ្មីមិនមានរកឃើញអ្វីថ្មីទេអានេះខ្ញុំគិតថាគួរតែអនុញ្ញាតឲ្យពួកគាត់នៅក្រៅឃុំហើយព្រោះការឃុំខ្លួនបុគ្គលមួយវាធ្វើឲ្យប៉ះពាល់ទៅដល់សិទ្ធិសេរីភាពរបស់ពួកគាត់ណាហើយនៅក្នុងនីតិវិធីនៃក្រមព្រំប្រទានដែលជាក្រមព្រំប្រទានគេឲ្យយកជំរឿនសេរីភាពជាមូលដ្ឋានរបស់ប្រជាពលរដ្ឋនៅថាការនៅក្រៅឃុំណាអតីតបុគ្គលិកអាស៊ីសេរីទាំងពីររូបរួមទាំងមេធាវីផងនឹងត្រូវបង្ហាញវត្តមាននៅក្នុងបន្ទប់សវនាការជំនុំជម្រះលើបណ្ដឹងសុំនៅក្រៅឃុំជាលើកទី2នៅតុលាការកំពូលនៅថ្ងៃច័ន្ទទី23ខែកក្កដាដើមសប្តាហ៍ក្រោយមេធាវីការពារក្តីឲ្យអតីតបុគ្គលិកអាស៊ីសេរីលោកកែវវ៉ានីអះអាងថាតុលាការមិនបានរកឃើញភស្តុតាងអ្វីថ្មីដើម្បីដាក់បន្ទុកឬបង្ហាញថាកូនក្តីរបស់លោកមានពិរុទ្ធភាពនោះឡើយផ្ទុយទៅវិញតុលាការបែរជាបន្តឃុំខ្លួនកូនក្តីរបស់លោក6ខែទៀតទៅវិញលោកយល់ថាសំណុំរឿងនេះមានភាពអយុត្តិធម៌តាំងពីដំបូងដូច្នេះលោកទទូចឲ្យតុលាការកំពូលដោះលែងកូនក្តីរបស់លោកឲ្យមានសេរីភាពឡើងវិញដើម្បីបានទៅជួបជុំក្រុមគ្រួសារលោកបន្ថែមទៀតថាបើទោះបីជាតុលាការបន្តឃុំខ្លួនកូនក្តីរបស់លោកប៉ុន្មានខែទៀតក៏ដោយក៏នៅតែគ្មានប្រយោជន៍ដែរព្រោះពួកគេមិនបានប្រព្រឹត្តបទល្មើសអ្វីនោះឡើយខ្ញុំសង្ឃឹមថាឡាយការចំក្រោយនឹងដល់ទៅធោះឲ្យពួកគាត់ទាំងពីរហ្នឹងតែរកសំរយៈពេលច្រើនខែហើយហ្នឹងវាមិនមានឈិតចាំបាច់ក្នុងការបន្តការឃុំខ្លួនតទៀតទេលោកអ៊ុនឈិននិងលោកយឹងសុធិរិនត្រូវបានអាជ្ញាធរនៃរបបក្រុងភ្នំពេញចាប់ខ្លួនកាលពីពាក់កណ្ដាលខែវិច្ឆិកាឆ្នាំ2017ពីបទផ្ដាល់ឲ្យរដ្ឋបរទេសនៅព័ត៌មានជាអាតដែលនាំឲ្យអន្តរាយដល់ការការពារជាតិក្រៅពីការចោទប្រកាន់ពីរឿងចារកម្មនេះអ្នកទាំងពីរក៏កំពុងប្រឈមទៅនឹងសំណុំរឿងមួយទៀតដែរគឺបទផលិតវីដេអូអាភិបដែលត្រូវបានចោទប្រកាន់ដោយតំណាងអัยការអមតុលាការក្រុងភ្នំពេញអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិបានថ្កោលទោសចំណាត់ការនៃរបបក្រុងភ្នំពេញទៅលើអតីតបុគ្គលិកអាស៊ីសេរីទាំងពីរនាក់និងបានទាមទារឲ្យមានការដោះលែងពួកគេឲ្យមានសេរីភាពឡើងវិញក្រុមអង្គការសង្គមស៊ីវិលទាំងនោះអះអាងថាចំណាត់ការរបស់របបក្រុងភ្នំពេញធ្វើឡើងដោយគ្មានភស្តុតាងនិងមូលដ្ឋានច្បាប់ត្រឹមត្រូវហើយថាការមិនដោះលែងអ្នកទាំងពីរព្រមទាំងការបន្ថែមបទចោទថ្មីទៀតនោះបង្ហាញឲ្យឃើញកាន់តែច្បាស់ថារបបក្រុងភ្នំពេញកំពុងរំលោភបំពានច្បាប់ជាតិនិងអន្តរជាតិគិតត្រឹមថ្ងៃទី21ខែកក្កដានេះលោកអ៊ុនឈិននិងលោកយៀងសុធិរិនបានជាប់ពន្ធនាគារអស់រយៈពេល251ថ្ងៃរួចទៅហើយដោយមិនទាន់ទទួលបាននូវការជំនុំជម្រះនៅឡើយបាទលោកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ពុស្ដាប់ផ្សេងៗនៃកម្មវិធីផ្សាយរបស់យើងនាពេលបន្តិចទៅនេះបាទលោកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់យើងជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ពុស្ដាស្ដីអំពីការវាយបង្ក្រាបប្រព័ន្ធផ្សព្វផ្សាយឯករាជ្យធ្វើឲ្យពលរដ្ឋបាត់ការសម្រេចចិត្តដ៏ត្រឹមត្រូវចំពោះការបោះឆ្នោតអង្គការឃ្លាំមើលពិភពលោកជំរុញឲ្យរដ្ឋាភិបាលក្រុង Washington ដាក់អង្គការ4នាក់ដែលស្និទ្ធទៅនឹងបកកណ្ដាលអំណាចចូលក្នុងបញ្ជីខ្មៅដើម្បីដាក់ទណ្ឌកម្ម
វិធីការពារពពួកមេរោគបច្ចេកវិទ្យា malware និងការវាយប្រហារដោយចោលបច្ចេកវិទ្យាហើយនៅចុងក្រោយគឺជាព័ត៌មានបញ្ចប់សូមអញ្ជើញលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍ពិស្ដារទាំងនេះជាបន្តទៅទៀតដោយមេត្រីសេចក្តីរាយការណ៍ពិស្ដារបាឡូណានីងជាទីមេត្រីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី6ដែលរបបក្រុងភ្នំពេញរៀបចំឡើងនេះបានរងនឹងការរិះគន់ពីគ្រប់មជ្ឈដ្ឋានថាជាការបោះឆ្នោតបែបបង្ក្រប់កិច្ចដើម្បីឲ្យគណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនបន្តក្តាប់អំណាចនៅកម្ពុជាតទៅទៀតហេតុការណ៍ដែលនាំឲ្យមានការបោះឆ្នោតលែងជាការបោះឆ្នោតដែលស្របទៅតាមគោលការណ៍ប្រជាធិបតេយ្យនោះគឺដោយសារការរំលាយគណៈបក្សសង្គ្រោះជាតិការបង្ក្រាបលើបណ្ដាញសារព័ត៌មានឯករាជ្យនិងអង្គការសង្គមស៊ីវិលជាដើមអ្នកជំនាញអះអាងថាចំណាត់ការរបៀបនេះនឹងធ្វើឲ្យពលរដ្ឋម្ចាស់ឆ្នោតបាត់បង់នូវការសម្រេចចិត្តដ៏ត្រឹមត្រូវចំពោះការបោះឆ្នោតអ្នកស្រីស្ងួនអមរារាយការណ៍ព័ត៌មាននេះនាយកប្រព័ន្ធផ្សព្វផ្សាយនៃមជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយឯករាជ្យ CCIM លោកណប់វីបញ្យល់ថាសារព័ត៌មានឯករាជ្យមានតួនាទីយ៉ាងសំខាន់ក្នុងការជំរុញឲ្យដំណើរការបោះឆ្នោតកាន់តែមានសុក្រឹតភាពនិងជួយជំរុញឲ្យការអនុវត្តការងាររបស់មន្ត្រីបោះឆ្នោតនិងមន្ត្រីរាជការទូទៅឲ្យកាន់តែមានភាពប្រសិទ្ធភាពលោកបន្តថាតាមរយៈការផ្សព្វផ្សាយព័ត៌មានអំពីគោលនយោបាយរបស់គណៈបកនិងបេក្ខជនឈរព្រមទាំងព័ត៌មានផ្សេងទៀតទាក់ទងនឹងការបោះឆ្នោតនិងហេតុការណ៍នានាក្នុងសង្គមធ្វើឲ្យប្រជាពលរដ្ឋជាម្ចាស់ឆ្នោតទទួលបាននូវព័ត៌មានគ្រប់ជ្រុងជ្រោយអាចឲ្យគាត់សម្រេចចិត្តបានត្រឹមត្រូវក្នុងការជ្រើសរើសតំណាងដែលពួកគាត់ពេញចិត្តតួនាទីរបស់ប្រព័ន្ធផ្សព្វផ្សាយឯករាជ្យហ្នឹងគឺជាតួនាទីសំខាន់ដែលចូលរួមចំណែកនៅក្នុងការជំរុញឲ្យមានសម្ដាប់ភាពក្នុងសង្គមជំរុញឲ្យមានភាពត្រឹមត្រូវភាពយុត្តិធម៌នៅក្នុងការបោះឆ្នោតហើយបើសិនជាកង្វះនៅតួនាទីការធ្វើការងាររបស់ប្រព័ន្ធផ្សព្វផ្សាយឯករាជ្យហ្នឹងវានឹងមានផលប៉ះពាល់ជាអវិជ្ជមានទៅដល់ប្រជាពលរដ្ឋហើយគឺមានន័យថាវាដោយស្វ័យប្រវត្តិប្រជាពលរដ្ឋគាត់នឹងលែងទទួលបានព័ត៌មានគ្រប់មជ្ឈដ្ឋានគ្រប់ជ្រុងជ្រោយហើយធ្វើឲ្យការសម្រេចចិត្តរបស់ពួកគាត់ហ្នឹងក៏មិនមានមូលដ្ឋានគ្រប់គ្រាន់នៅក្នុងការធ្វើសេចក្តីសម្រេចចិត្តដែរទោះជាបែបនេះក្តីរបបលោកហ៊ុនសែនមិនអនុញ្ញាតឲ្យសារព័ត៌មានឯករាជ្យបានបំពេញតួនាទីរបស់ខ្លួនឲ្យបានពេញលេញដោយក្នុងការបោះឆ្នោតលើកមុនឡើយរបបនេះបានចាប់ផ្ដើមយុទ្ធនាការវាយបង្ក្រាបប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងសារព័ត៌មានមិនស្ដាប់បង្គាប់នៅក្រោយការបោះឆ្នោតឃុំសង្កាត់ឆ្នាំ2017ដែលគណៈបកសង្គ្រោះជាតិនៅគ្រានោះទទួលបានសម្លេងឆ្នោតគាំទ្រជិត 44% ទល់នឹងបកកាន់អំណាចជិត 51%អង្គការរាយការណ៍គ្មានព្រំដែន Reporters Without Borders បានសរសេរក្នុងរបាយការណ៍ស៊ើបអង្កេតរបស់ខ្លួនចេញផ្សាយកាលពីខែកុម្ភៈថាការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017បង្ហាញឲ្យឃើញពីការបោះពុយទៅយ៉ាងលឿនបំផុតនៃគណៈបកសង្គ្រោះជាតិហើយលទ្ធផលដ៏ប្រកៀកប្រកិតគ្នាបែបនេះគឺជាការគំរាមកំហែងដល់អំណាចរបស់លោកហ៊ុនសែនដែលបានគ្រប់គ្រងប្រទេសកម្ពុជាអស់រយៈពេលជាច្រើនទសវត្សរ៍ទៅហើយនោះហេតុដូចនេះស្របពេលនៃការកំទេចបកសង្គ្រោះជាតិនោះលោកហ៊ុនសែនក៏បានប្រើប្រាស់មធ្យោបាយគ្រប់បែបយ៉ាងដូចជាការប្រើអំពើហិង្សាការបំផិតបំភ័យនិងការបិទស្ថាប័នព័ត៌មានក្នុងគោលដៅបំបិទសម្លេងរិះគន់ដើម្បីធានាថាខ្លួននឹងឈ្នះការបោះឆ្នោតជាតិអាណត្តិទី6បន្តទៅទៀតនៅក្រៅការបោះឆ្នោតឃុំសង្កាត់ឆ្នាំ2017នោះរួចមករបបលោកហ៊ុនសែនបានបិទកាសែតភាសាអង់គ្លេស The Cambodia Daily ដោយយកលេសរឿងមិនបង់ពន្ធជូនរដ្ឋផ្អាកការផ្សាយរបស់ស្ថានីយវិទ្យុប្រមាណ25ស្ថាប័នដែលទទួលផ្សាយបន្តកម្មវិធីព័ត៌មានរបស់វិទ្យុអាស៊ីសេរី RFA វិទ្យុសម្លេងសហរដ្ឋអាមេរិក VOA និងវិទ្យុសម្លេងប្រជាធិបតេយ្យ VOD ដោយយកលេសថាមិនគោរពតាមកិច្ចសន្យាជាមួយក្រសួងព័ត៌មានហើយរបបនេះក៏បានធ្វើទុកបុកម្នេញលើវិទ្យុអាស៊ីសេរីរហូតធ្វើឲ្យស្ថាប័ននេះត្រូវបង្ខំចិត្តបិទការិយាល័យរបស់ខ្លួននៅភ្នំពេញកាន់តែធ្ងន់ធ្ងរជាងនេះគឺរបបក្រុងភ្នំពេញបានយាយីនឹងធ្វើទុកបុកម្នេញអ្នកសារព័ត៌មានឯករាជ្យជាច្រើនអ្នកតាមរយៈការប្តឹងទៅតុលាការនិងចាប់ឃុំខ្លួនដោយចោទពីបទធ្វើចារកម្មជាដើមអ្នកដែលត្រូវបានប្តឹងទៅតុលាការគឺលោកអ៊ុនភៀបនិងលោក Peter Zamber ដែលជាអតីតអ្នកកាសែត The Cambodia Daily
ចំណែកអ្នកដែលត្រូវបានចាប់ឃុំខ្លួនពីបទចារកម្មវិញរួមមានអ្នកកាសែតជនជាតិអូស្ត្រាលីលោក James Ricketson និងអតីតនាយកព័ត៌មានវិទ្យុអាស៊ីសេរីពីររូបគឺលោកអ៊ុនឈិននិងលោកយាងសុធិរិនហៅយាងសុជាមេតាដោយពួកគាត់ជាប់ចោទពីបទប្រគល់ឲ្យរដ្ឋបរទេសនៅព័ត៌មានជាអាតដែលអាចធ្វើឲ្យអន្តរាយដល់ការការពារជាតិមន្ត្រីនៃរបបក្រុងភ្នំពេញអះអាងថាចំណាត់ការទាំងឡាយលើប្រព័ន្ធផ្សព្វផ្សាយនិងអ្នកសារព័ត៌មាននេះគឺជាការអនុវត្តច្បាប់របស់កម្ពុជានិងបានច្រានចោលការលើកឡើងដែរថានេះជាការធ្វើទុកបុកម្នេញលើសម្លេងឯករាជ្យនៅមុនការបោះឆ្នោតមកដល់មន្ត្រីនៃរបបនេះក៏អះអាងទៀតថាអវត្តមានប្រព័ន្ធផ្សព្វផ្សាយឯករាជ្យទាំងនេះមិនប៉ះពាល់ដល់សេរីភាពសារព័ត៌មានឡើយព្រោះកម្ពុជានៅមានប្រព័ន្ធផ្សព្វផ្សាយរាប់រយស្ថាប័នទៀតដែលកំពុងដំណើរការក៏ប៉ុន្តែអ្នកជំនាញផ្នែកសារព័ត៌មានលោកណប់វីអះអាងថាភាពចម្រុះនៃប្រព័ន្ធផ្សព្វផ្សាយទៅជាកត្តាវាស់វែងពីសេរីភាពសារព័ត៌មានមិនមែនជាចំនួននៃស្ថាប័នព័ត៌មានឡើយលោកបន្តថាការបង្ក្រាបលើប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនៅមុនការបោះឆ្នោតនេះធ្វើឲ្យបាក់ភាពចម្រុះនៃប្រព័ន្ធផ្សព្វផ្សាយនិងធ្វើឲ្យពលរដ្ឋខកខានមិនទទួលបានព័ត៌មានគ្រប់ជ្រុងជ្រោយអំពីដំណើរការបោះឆ្នោតខ្ញុំគ្រប់គ្រងសម្រាប់ការអនុវត្តច្បាប់ក៏ប៉ុន្តែខ្ញុំមិនដឹងថាតើការអនុវត្តច្បាប់មានតម្លាភាពកម្រិតណាសម្រាប់ស្ថាប័នប្រព័ន្ធផ្សព្វផ្សាយផ្សេងទៀតទេណាហ្នឹងគឺអាស្រ័យទៅលើការវិនិច្ឆ័យរបស់បងប្អូនប្រជាពលរដ្ឋដែរព្រោះរឿងខ្លះវាស្របពេលពេកឧទាហរណ៍ថាជិតដល់ពេលបោះឆ្នោតមានការចាត់វិធានការបិទប្រព័ន្ធផ្សព្វផ្សាយអីចឹងចុះបើសិនជាយើងថាគាត់នៅជាការអនុវត្តច្បាប់តែពេលយើងមិនព្រមអនុវត្តច្បាប់នឹងតាំងយូរមកពីពុនមកកុំឲ្យវាស្របពេលពេកចឹងណាហើយណាមួយទៀតទួនាទីឬវត្តមានប្រព័ន្ធផ្សព្វផ្សាយឯករាជ្យហ្នឹងគឺវាមានសារៈសំខាន់វាធ្វើឲ្យមានភាពយុត្តិធម៌សម្រាប់ការបោះឆ្នោតធ្វើឲ្យការបោះឆ្នោតហ្នឹងកាន់តែមានសុខភាពអីចឹងទៅប៉ុន្តែដល់ពេលយើងបាត់ប្រព័ន្ធផ្សព្វផ្សាយឯករាជ្យចឹងវាធ្វើឲ្យប៉ះទង្គិចដល់ដំណើរការប្រកបដោយសេរីយុត្តិធម៌នៅក្នុងការបោះឆ្នោតប្រធានអង្គការអ្នករាយការណ៍គ្មានព្រំដែនប្រចាំតំបន់អាស៊ីប៉ាស៊ីហ្វិកលោក Daniel Bastard មានប្រសាសន៍ក្នុងរបាយការណ៍ស៊ើបអង្កេតថាទន្ទឹមនឹងការកម្ចាត់បកប្រឆាំងរបបលហ៊ុនសែនកំពុងប្រើប្រាស់យុទ្ធសាស្ត្រនៅជាមួយយើងឬប្រឆាំងនឹងយើងទៅលើប្រព័ន្ធផ្សព្វផ្សាយលោកបន្តថារបបក្រុងភ្នំពេញកំពុងដំណើរការហាមឃាត់រារាំងនិងគំរាមកំហែងដល់ប្រព័ន្ធផ្សព្វផ្សាយឯករាជ្យទាំងអស់ដែលមិនព្រមធ្វើតាមបន្ទាត់ដែលរបបនេះគូសឲ្យដើរហើយនឹងកំពុងប្រើប្រាស់ប្រព័ន្ធឃោសនាស្ដាប់បង្គាប់និងអ្នកសារព័ត៌មានស្ដាប់បញ្ជាឲ្យជួយស្វែងរកជោគជ័យក្នុងការបោះឆ្នោតឲ្យខ្លួនលោកអះអាងទៀតថាបន្ទាប់ពីគ្រប់គ្រងលើប្រព័ន្ធផ្សព្វផ្សាយនិងបំបិតសម្លេងសារព័ត៌មានឯករាជ្យរួចរាល់ហើយរបបលោកហ៊ុនសែននឹងបំបិតមាត់ប្រព័ន្ធអ៊ីនធឺណិតមួយទៀតដើម្បីគ្រប់គ្រងការផ្សព្វផ្សាយព័ត៌មាននិងដំណឹងនានានៅមុនការបោះឆ្នោតមកដល់ការលើកឡើងរបស់អ្នកជំនាញរូបនេះពិតជាកើតឡើងមែនសារព័ត៌មានជាច្រើនដែលត្រូវបានគ្រប់គ្រងដោយកូនចៅសមាជិកឬមនុស្សស្និទ្ធនឹងបកកណ្ដាលអំណាចនិងលោកហ៊ុនសែនបានប្រឹងប្រែងឃោសនាឲ្យគណៈបកនេះដោយច្បាច់យកតែចំណុចល្អរបស់របបក្រុងភ្នំពេញនិងបានបំភ្លេចចោលនៅភាពអសកម្មឬរឿងរសើបធំៗនៃក្រុមអ្នកដឹកនាំបកកណ្ដាលអំណាចម្យ៉ាងវិញទៀតពួកគេព្យាយាមវាយប្រហារអ្នកនយោបាយឬក្រុមមេដឹកនាំបកសង្គ្រោះជាតិដែលត្រូវបានរបបក្រុងភ្នំពេញរំលាយចោលរួចទៅហើយនោះនៅគ្រប់ពេលដែលពួកគេផ្ដើមធ្វើសកម្មភាពតស៊ូមតិដើម្បីស្វែងរកដំណោះស្រាយនយោបាយលើសពីនេះស្ថាប័នព័ត៌មានខ្លះទៀតដូចជាអង្គភាព Fresh News ជាដើមបានក្លាយជារោងចក្រផលិតព័ត៌មានคล้ายៗរបស់របបក្រុងភ្នំពេញនិងជាឧបករណ៍នៃការអនុវត្តឧបាយកលទុច្ចរិតរបស់របបនេះទៅលើអ្នកនយោបាយបកប្រឆាំងអង្គការសង្គមស៊ីវិលសកម្មជននិងអ្នកសារព័ត៌មានឯករាជ្យតាមរយៈការបញ្ចេញព័ត៌មានឲ្យអង្គភាពនេះផ្សព្វផ្សាយជាមុនរួចឲ្យអាជ្ញាធរឬតុលាការដែលស្ថិតក្រោមការបង្គាប់បញ្ជារបស់លោកហ៊ុនសែនជាអ្នកអនុវត្តច្បាប់លើករណីទាំងនោះตัวយ៉ាងដូចជាករណីចាប់ខ្លួនលោកកឹមសុខានិងមន្ត្រីសិទ្ធិមនុស្សអាត់ហុក5រូបកាលពីពេលកន្លងទៅនោះជាដើមមានវិធានការពីរទៀតដែលរងការរិះគន់ថាជាការរឹតបន្តឹងសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋនិងអ្នកសារព័ត៌មាននៅមុនការបោះឆ្នោតនោះគឺប្រកាសអន្តរក្រសួងស្ដីពីការគ្រប់គ្រងលើប្រព័ន្ធអ៊ីនធឺណិតនិងបម្រាមលើប្រព័ន្ធផ្សព្វផ្សាយក្នុងការរាយការណ៍ព័ត៌មានអំពីដំណើរការបោះឆ្នោតបន្ថែមទៅលើការវាយបង្ក្រាបសារព័ត៌មានឯករាជ្យដែលត្រូវបានរបបក្រុងភ្នំពេញបានធ្វើរួចទៅហើយនោះមន្ត្រីជាន់ខ្ពស់ផ្នែកអង្គការនៃអង្គការ Confrel លោកកនសវាងគាត់សម្គាល់ថារបបដឹកនាំបច្ចុប្បន្នបានបង្ហាញឲ្យឃើញពីរូបភាពនៃការអនុវត្តស្តង់ដារ2ចំពោះការបង្ក្រាបលើប្រព័ន្ធផ្សព្វផ្សាយដោយរបបនេះបានចាត់ការប្រព័ន្ធផ្សព្វផ្សាយណាដែលហ៊ានរិះគន់ខ្លួនឬដែលខ្លួនមិនពេញចិត្តប៉ុន្តែនៅពេលស្ថាប័នព័ត៌មានខ្លះ
ដែលលាបពណ៌ឬបំភ្លៃព័ត៌មានអំពីគណៈបកប្រឆាំងឬអង្គការសង្គមស៊ីវិលឯករាជ្យវិញមិនឃើញមានការអនុវត្តច្បាប់លើស្ថាប័នព័ត៌មានទាំងនោះឡើយអ្នកជំនាញខាងកិច្ចការបោះឆ្នោតរូបនេះសង្កត់ធ្ងន់ថាប្រព័ន្ធផ្សព្វផ្សាយឯករាជ្យជាធាតុផ្សំមួយដ៏សំខាន់មិនអាចខ្វះបានក្នុងដំណើរការបោះឆ្នោតតាមបែបប្រជាធិបតេយ្យដូច្នេះនៅពេលដែលសារព័ត៌មានឯករាជ្យរងការបង្ក្រាបដោយពេលបច្ចុប្បន្នហើយការផ្សព្វផ្សាយព័ត៌មានមានតែម្ខាងបែបនេះនោះប្រជាពលរដ្ឋនឹងមិនអាចថ្លឹងថ្លែងបានគ្រប់ជ្រុងជ្រោយចំពោះការសម្រេចចិត្តរបស់ពួកគាត់ក្នុងការបោះឆ្នោតឡើយប្រព័ន្ធព័ត៌មានឯករាជ្យនិងប្រព័ន្ធព័ត៌មានគ្រប់ព័ត៌មានអស់ពីប្រៀបបានស្មើនឹងសម្លេងនៃការឃោសនារបស់គណៈបកនីមួយៗចឹងណាអញ្ចឹងការបាត់បង់ព័ត៌មានឯករាជ្យនេះគឺជាការបាត់បង់ប្រភពដ៏សំខាន់មួយសម្រាប់គ្រប់ប្រជាពលរដ្ឋដែលមាននិន្នាការគ្រប់គណៈបកនយោបាយព្រោះវាជាព័ត៌មានមួយដែលសម្រាប់ឲ្យពួកគាត់ធ្វើការវិតម្លៃនិងគិតគូរទោះបីថារយៈពេលខ្លីប៉ុណ្ណាក៏ដោយក៏ប៉ុន្តែប្រភពព័ត៌មាននេះអាចនឹងស្រាវជ្រាវវែកពីរឿងរ៉ាវជាច្រើនដែលមានការតាក់ទងក្នុងសង្គមរបស់បេក្ខជនឬក៏គណៈបកនយោបាយឬក៏អ្វីដែលជាការអនុវត្តកន្លងមករបស់គណៈបកនយោបាយមួយប្រជាពលរដ្ឋមួយរូបនៅខេត្តតាកែវដែលធ្លាប់បានតាមដានព័ត៌មានឥតលុះថ្ងៃតាមស្ថានីយ៍វិទ្យុក្នុងស្រុកដែលផ្សាយបន្តកម្មវិធីមានរបស់វិទ្យុអាស៊ីសេរីនិងវិទ្យុឯករាជ្យដទៃទៀតនោះឲ្យដឹងថាព័ត៌មានគឺជាចំណីអារម្មណ៍របស់លោកនិងពលរដ្ឋដទៃទៀតក្នុងភូមិប្រៀបដូចជាម្ហូបអាហារដែលត្រូវទទួលទានរាល់ថ្ងៃយ៉ាងដូចនេះដែរលោកបន្តថានៅពេលស្ថាប័នព័ត៌មានឯករាជ្យរងការវាយបង្ក្រាបនិងមិនអាចផ្សាយតាមវិទ្យុក្នុងស្រុកបែបនេះធ្វើឲ្យរូបលោកនិងអ្នកភូមិដទៃទៀតមានការសោកស្ដាយយ៉ាងខ្លាំងនិងហាក់ដូចត្រូវបានកាត់ផ្តាច់ពីបញ្ហានានានៅក្នុងសង្គមការវាយប្រហារការបង្ក្រាបប្រព័ន្ធផ្សព្វផ្សាយការបញ្ចេញទស្សនៈតាមបណ្ដាញសង្គមនេះខ្ញុំគិតថាវាប៉ះពាល់ធ្ងន់ធ្ងរមែនទែនពិបាកនឹងទទួលយកដែរព្រោះវាប្រឆាំងពីច្បាប់សិទ្ធិនៃការទទួលបានព័ត៌មានសិទ្ធិនៃការបញ្ចេញមតិសិទ្ធិនៃការជ្រើសរើសអ្វីៗផ្សេងៗគឺវាបាត់បង់អស់ហើយនៅស្រុកខ្មែរយើងមិនចាំបាច់យើងនិយាយច្រើនទេគ្រាន់តែចេញតែប៉ុណ្្នឹងមកដឹងថាទាំងច្បាប់ជាតិនិងច្បាប់អន្តរជាតិគឺវាខុសទាំងស្រុងការបិទព័ត៌មាននេះក៏ហាក់បីដូចជាខ្ទប់ចំមុខគាត់ឲ្យគាត់ព្រោះដង្ហើមតាមមាត់អញ្ចឹងណាបិទចំមុខគាត់ហើយឥឡូវបិទមាត់គាត់ទៀតប៉ុន្តែខ្ញុំជឿថាការបិទទាំងអស់នេះនៅពេលណាមួយនៅពេលដែលគាត់ទ្រាំលេងបានណាវាអាចនឹងខ្ទប់ព្រោះព័ត៌មានផ្សេងៗពាក់ព័ន្ធទៅនឹងសិទ្ធិបញ្ចេញមតិរបស់ពលរដ្ឋខ្មែរហ្នឹងវាមានចែងនៅក្នុងច្បាប់ពលរដ្ឋដដែលអះអាងថាក្រោយពេលអវត្តមានប្រព័ន្ធផ្សព្វផ្សាយឯករាជ្យតាមវិទ្យុក្នុងស្រុកលោកនិងអ្នកភូមិដទៃទៀតបាននាំគ្នាតាមដានព័ត៌មានលើបណ្ដាញសង្គម Facebook វិញម្ដងហើយបានចែករំលែកព័ត៌មានទាំងនោះទៅអ្នកដែលមិនបានដឹងនៅពេលពួកលោកជួបជជែកគ្នាតាមទៀមកាហ្វេលោកសង្កត់ធ្ងន់ថាចំណាត់នៃរបបលោកហ៊ុនសែនទៅលើប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនេះមិនបានធ្វើឲ្យរូបលោកនិងពលរដ្ឋក្នុងភូមិនាំគ្នាទៅបើកស្ដាប់ឬទស្សនាព័ត៌មានរបស់ប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកដែលលំអៀងទៅរកគណៈបកកណ្ដាលអំណាចឡើយផ្ទុយទៅវិញមានតែធ្វើឲ្យពលរដ្ឋខឹងសម្បារក្នុងចិត្តនិងលែងគ្រប់គ្រងការដឹកនាំរបស់ហ៊ុនសែនតទៅទៀតតែប៉ុណ្ណោះនាងខ្ញុំសួនអមរាអាស៊ីសេរី Washingtonបាឡូននឹងជាទីមេត្រីអង្គការឃ្លាំមើលពិភពលោក Global Witness ណែឲ្យរដ្ឋាភិបាលសហរដ្ឋអាមេរិកដាក់អុកញ៉ាល្បីៗខាងការរំលោភសិទ្ធិមនុស្សបំផ្លាញធនធានធម្មជាតិរបស់ខ្មែរនិងអំពើរពន្ធគ្រឿងញៀនចំនួន4រូបចូលទៅក្នុងបញ្ជីខ្មៅដើម្បីដាក់ទណ្ឌកម្មពួកគេប៉ុន្តែអ្នកនាំពាក្យនៃរបបលោកហ៊ុនសែនបានចោទអង្គការទាំងនេះថាមានចេតនាបំផ្លាញសុខសន្តិភាពរបស់កម្ពុជាដែលខំចេញផ្សាយព័ត៌មានអាក្រក់ពីកម្ពុជានៅគៀកថ្ងៃបោះឆ្នោតដូចនេះលោកមួងណារ៉េតរាយការណ៍ព័ត៌មាននេះអង្គការឃ្លាំមើលពិភពលោក Global Witness រកឃើញថាអុកញ៉ាដែលមានទ្រព្យមហាសាលនិងជិតស្និទ្ធនឹងរបបលោកហ៊ុនសែនទាំង4រូបនេះសុទ្ធតែជាប់ពាក់ព័ន្ធទៅនឹងការកាប់បំផ្លាញព្រៃឈើបូមខ្សាច់រត់ពន្ធកញ្ឆាទ្រង់ទ្រាយធំនិងបណ្ដេញពលរដ្ឋចេញពីលំនៅឋានដោយបង្ខំដើម្បីដណ្ដើមយកដីធ្លីពីពួកគាត់ជាដើមអង្គការឃ្លាំមើលពិភពលោក Global Witness នៅក្នុងសេចក្តីប្រកាសព័ត៌មានកាលពីថ្ងៃទី20ខែកក្កដាម្សិលមិញចាត់ទុកអុកញ៉ាទាំងនេះសុទ្ធតែជាអ្នកដែលទទួលបានផលចំណេញពីការរលំរលាយនៃប្រជាធិបតេយ្យនៅកម្ពុជាអុកញ៉ាទាំង4នោះរួមមានលោកម៉ុងរទ្ធីលោកលីយ៉ុងផាត់លោកត្រីភៀបនិងលោកឡៅមេងខិនហើយ3អ្នកនៅក្នុងចំណោមនោះគឺជាសមាជិកព្រឹទ្ធសភារបស់បកកណ្ដាលអំណាចអង្គការឃ្លាំមើលពិភពលោកបានភ្ជាប់ម្ចាស់ក្រុមហ៊ុនម៉ុងរទ្ធី Group
និងម្ចាស់ផាយស្ងួតគឺលោកអុកញ៉ាម៉ុងរទ្ធីទៅនឹងការជាប់ពាក់ព័ន្ធនឹងការកាប់បំផ្លាញព្រៃឈើយ៉ាងរង្គាលនិងការបូមខ្សាច់ដល់កក្រើកដែលមានទំហំទឹកប្រាក់រាប់លានដុល្លារមិនតែប៉ុណ្ណោះអង្គការនេះបានបើកការកកាយរឿងចាស់តាក់ទងទៅនឹងការរត់ពន្ធកញ្ឆាចំនួន7តោនតាមផែកំពង់សោមកាលពីឆ្នាំ1997ករណីនេះត្រូវបានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីពេលនោះចេញមកកាងការពារយ៉ាងផ្ដួលផ្ដាច់រហូតប្រកាសថានរណាហ៊ានចាប់លោកម៉ុងរទ្ធីរឿងរត់ពន្ធកញ្ឆាខុសច្បាប់ដល់សន្ធឹកនេះគឺទាល់តែក្បាលប៉ានដែកចំណែកឯលោកអុកញ៉ាលីយ៉ុងផាត់គឺជាម្ចាស់បនលបែងនិងជាម្ចាស់ទូរទស្សន៍ PNN និងក្រុមហ៊ុនមួយចំនួនដែលទទួលបានដីសម្បត្តិសេដ្ឋកិច្ចពីរបបលោកហ៊ុនសែនមានទំហំសរុបជិត 60000 ហិកតាឬស្មើនឹង568គីឡូម៉ែត្រការ៉េដោយសារតែក្រុមហ៊ុនដីសម្បត្តិស្កអំពើរបស់លោកលីយ៉ុងផាត់ធ្វើឲ្យប្រជាពលរដ្ឋរងគ្រោះដីធ្លីរាប់ពាន់គ្រួសារត្រូវអស់ដីនិងផ្ទះសម្បែងដោយសារតែការបណ្តេញចេញដោយបង្ខំដើម្បីយកដីឲ្យលោកកាន់កាប់ចំពោះលោកអុកញ៉ាទ្រីភិបវិញគឺជាទីប្រឹក្សាផ្ទាល់របស់លោកហ៊ុនសែនអង្គការឃ្លាំមើលពិភពលោករកឃើញថាលោកទ្រីភិបជាប់ពាក់ព័ន្ធទៅនឹងប្រតិបត្តិការកាប់ឈើនិងរត់ពន្ធឈើខុសច្បាប់រាប់សិបលានដុល្លារដោយមានការខុបខិតគ្នាជាមួយនឹងមន្ត្រីរដ្ឋបាលមន្ត្រីយោធាមន្ត្រីនគរបាលនិងមន្ត្រីគយនៃរបបលោកហ៊ុនសែនមិនតែប៉ុណ្ណោះអង្គការនេះរកឃើញថាក្រុមហ៊ុនលោកទ្រីភិបទទួលបានសិទ្ធិផ្ដាច់មុខនៅក្នុងការទិញនិងលក់ឈើដែលអាជ្ញាធររឹបអូសបានថែមទៀតផងឯលោកអុកញ៉ាឡាមីងឃីនឯណោះវិញគឺជាម្ចាស់ក្រុមហ៊ុនស៊ូកាគូដែលពាក់ព័ន្ធទៅនឹងចំនួនដីធ្លីដ៏រ៉ាំរ៉ៃរហូតដល់បណ្ដេញប្រជាពលរដ្ឋបរិយាកីឡាជាច្រើនគ្រួសារចេញពីលំនៅឋាននិងរងការតវ៉ាពីពលរដ្ឋរងគ្រោះរាប់ឆ្នាំពលរដ្ឋដែលតវ៉ារឿងចំនួនដីធ្លីនេះរងការវាយដំផងចាប់ខ្លួនផងនិងដាក់ពន្ធនាគារផងលោកឡាវមេងឃីនក៏ជាម្ចាស់ក្រុមហ៊ុនភៀបពីម៉េចដែលគ្រប់គ្រងដីសម្បត្តិធំជាច្រើនអង្គការឃ្លាំមើលពិភពលោករកឃើញទៀតថាដីសម្បត្តិទាំងនោះគឺលោកឡាវមេងឃីនវាយទីយកលើសពីការកំណត់ដោយច្បាប់រហូតដល់33ដងនៃទំហំដើមក្រោយទទួលបានសិទ្ធិកាន់កាប់អ្នកស្រីអេម៉ាប៊ឺណេតដែលជាមន្ត្រីយុទ្ធនាការរបស់អង្គការឃ្លាំមើលពិភពលោកថ្លែងនៅក្នុងសេចក្តីប្រកាសព័ត៌មានថាអ្នកមានទ្រព្យសម្បត្តិមហាសាលទាំងនេះគឺមានបានដោយសារតែការលួចទ្រព្យសម្បត្តិជាតិដែលបង្កផលមហន្តរាយយ៉ាងធំធេងដល់កម្ពុជាអ្នកស្រីបន្ថែមថាកាលណាពួកអ្នកទាំងនេះកាន់តែមានបានពួកគេកាន់តែមានទំនោរជួយធ្វើយ៉ាងណារក្សាអំណាចលោកហ៊ុនសែនឲ្យនៅតែបន្តក្រាញអំណាចបានយូរតទៅទៀតអ្នកស្រីអេម៉ាប៊ឺណេតបន្តថារាប់ទសវត្សរ៍មកហើយដែលពលរដ្ឋខ្មែរត្រូវបានគេប្លន់ដីធ្លីប្លន់ទ្រព្យសម្បត្តិដែលជាធនធានធម្មជាតិប្លន់សិទ្ធិបញ្ចេញមតិជាដើមឥឡូវគេប្លន់ទាំងសម្លេងឆ្នោតរបស់ពួកគាត់ថែមទៀតផងដោយសារតែមូលហេតុនេះហើយទើបអ្នកស្រីស្នើឲ្យសហគមន៍អន្តរជាតិដូចជាសហរដ្ឋអាមេរិកជួយស្ដារសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យឡើងវិញនៅកម្ពុជាអ្នកស្រីលើកឡើងថាដើម្បីទប់ទល់នឹងរបបផ្ដាច់ការនិងពុករលួយដោយសពថ្ងៃនេះបានគឺទាល់តែសហគមន៍អន្តរជាតិដាក់ទណ្ឌកម្មអុកញ៉ាដែលជាអ្នកទំនុកបម្រុងរបបលោកហ៊ុនសែនទាំងអស់នេះអាស៊ីសេរីមិនទាន់អាចសុំការបំភ្លឺពីលោកលីយ៉ុងផាត់លោកទ្រីភិបនិងលោកឡាវមីងឃីនដើម្បីឆ្លើយតបទៅនឹងសេចក្តីប្រកាសព័ត៌មានរបស់អង្គការ Global Witness នេះបាននៅឡើយទេកាលពីថ្ងៃទី20ខែកក្កដាក៏ប៉ុន្តែលោកម៉ុងរទ្ធីអះអាងប្រាប់អាស៊ីសេរីកាលពីថ្ងៃទី20ខែកក្កដាប្រតិកម្មដោយខកចិត្តទៅនឹងអង្គការឃ្លាំមើលពិភពលោកនេះលោកអះអាងថាលោកជាអ្នកដាំបែរជាចោទលោកថាជាអ្នកកាប់បំផ្លាញទៅវិញលោកបន្ថែមថាអង្គការនេះមិនផ្ដល់ភាពយុត្តិធម៌ដល់អ្វីដែលលោកអះអាងថាជាអំពើល្អរបស់លោកចំពោះរបបលោកហ៊ុនសែននោះឡើយម្យ៉ាងទៀតលោកថាបើអាមេរិកដាក់ទណ្ឌកម្មលោកគឺស្ដេចតែអាមេរិកជាអ្នកសម្រេចទៅចោះអាហ្នឹងជាអំពើអយុត្តិធម៌មួយអាក្រក់បំផុតអ្នកដែលចោទប្រកាន់ហ្នឹងបូមខ្សាច់រឿងអីនេះវាគួរឲ្យអស់សំណើចដែរខ្ញុំមិនដឹងថាទៅនិយាយថាម៉េចទៀតស្រេចតែទីថាម៉េចទៅតាមបណ្ដាញហ្នឹងដាក់ខ្ញុំទៅក្នុង blacklist ទៅអីវាគ្មានហាមឃាត់អីកើតទេមិនដឹងធ្វើម៉េចអាហ្នឹងតាមបណ្ដាញហ្នឹងទៅខ្ញុំអត់មានស្អីដែលទៅប្រឆាំងតវ៉ាម៉េចក៏វាអត់កើតចំណែកឯមន្ត្រីនាំពាក្យរបបលោកហ៊ុនសែនគឺលោកផៃស៊ីផានវិញការពារសកម្មភាពរបស់លោកអុកញ៉ាទាំងអស់នេះដោយអះអាងថាពួកគាត់បានជួយដល់ការអភិវឌ្ឍសេដ្ឋកិច្ចជាតិយ៉ាងច្រើនរួមទាំងការជួយផ្ដល់ការងារធ្វើដល់ពលរដ្ឋខ្មែររាប់ពាន់នាក់និងការបង្កើនចំនួនអ្នកមានទ្រព្យនៅស្រុកខ្មែរផងដែរអុកញ៉ាហ្នឹងវាជាកម្លាំងមួយអូសទាញឲ្យមានកំណើននៅក្នុងឯវណ្ណៈកណ្ដាលដែលយើងកំពុងតែកសាងនៅស្រទាប់វណ្ណៈដោយសហរដ្ឋអាមេរិកដែរស្ថិតនៅក្នុងទីផ្សារសេរីឈរទៅលើមូលធននេះឯងអុកញ៉ាទាំងអស់នោះជាធនធានរបស់ជាតិកម្ពុជា
លោកផៃសិផានចាត់ទុកការរកឃើញរបស់អង្គការឃ្លាំមើលពិភពលោកនេះថាជាការវាយតម្លៃអវិជ្ជមាននិងវាយប្រហារដល់សេចក្តីសុខសាន្តរបស់កម្ពុជាក្នុងពេលគៀកជិតបោះឆ្នោតចំពោះការលើកឡើងរបស់ Global Witness គ្រាន់តែជាយុទ្ធនាការក្នុងការធ្វើឲ្យមានរូបអាក្រក់តែចំពោះដែលដំណើរការនៃការបោះឆ្នោតក៏ប៉ុន្តែមន្ត្រីឃ្លាំមើលសិទ្ធិមនុស្សនៅកម្ពុជាភ្ញាក់ផ្អើលទៅនឹងចំនួនដ៏តិចតួចនៃអង្គការនៅស្រុកខ្មែរដែលអង្គការឃ្លាំមើលពិភពលោកស្នើឲ្យដាក់ទណ្ឌកម្មនោះមន្ត្រីស៊ើបអង្កេតជាន់ខ្ពស់សមាគមអាត60លោកសុនសានករណាថាចំនួនអង្គការដែលរំលោភសិទ្ធិប្រជាពលរដ្ឋនិងបំផ្លិចបំផ្លាញធនធានធម្មជាតិជាដើមនោះមិនមែនមានតែ4នាក់នឹងទេចំណែកឯលោកបណ្ឌិតឡាម៉ុងហៃដែលជាអ្នកវិភាគសង្គមនិងនយោបាយនិងជាអតីតទីប្រឹក្សាអនុប្រធានទី1រដ្ឋសភាលោកកម្មសខាមិនភ្ញាក់ផ្អើលទាល់តែសោះពេលដែលឮព័ត៌មានថាអង្គការទាំងនេះមានជាប់ពាក់ព័ន្ធជាពិសេសទៅនឹងបញ្ហារំលោភសិទ្ធិមនុស្សនោះហើយយើងដឹងជាហូរហែមកដូចជាជំនឿដីគេជាអានេះគឺមានពាក់ព័ន្ធទៅដល់អង្គការទាំងនោះបាទការលើកយន្តសម្ដែងនិងការលើកយន្តប្រតិបត្តិនេះបាទជាប្រភពនៃចំនួននៃជំនឿនៃសង្គ្រាមបាទរហូតមកដល់ពេលនេះមិនមែនមានតែអង្គការអន្តរជាតិមួយនេះទេដែលរកឃើញអំពីបញ្ហាពាក់ព័ន្ធទៅនឹងការរំលោភសិទ្ធិមនុស្សការបំផ្លាញធនធានធម្មជាតិនិងអំពើពុករលួយដែលប្រព្រឹត្តឡើងដោយអ្នកមានទ្រព្យនិងអ្នកមានអំណាចនៅក្នុងរបបលោកហ៊ុនសែនអង្គការនៅក្នុងស្រុកជាច្រើនក៏បានរកឃើញបញ្ហារាប់មិនអស់ដែរទាំងលោកសង្សានករណានិងលោកបណ្ឌិតឡាម៉ុងហៃសុទ្ធតែយល់ស្របគ្នាថាការទទួលប្រយោជន៍ពីប្រទេសមានប្រព័ន្ធច្បាប់ធូររលុងនិងគ្មានប្រសិទ្ធភាពនិងវប្បធម៌នីតិរដ្ឋភាពគឺជាផ្នែកមួយដែលធ្វើឲ្យអ្នកទាំងនេះរួចខ្លួនតែជារៀងរហូតមកជំវិញវប្បធម៌នីតិរដ្ឋភាពនេះអ្នកស្រីអេម៉ាប៊ឺណេតបន្តថានៅពេលនេះមានតែសហគមន៍អន្តរជាតិប៉ុណ្ណោះដែលត្រូវជួយអន្តរាគមន៍ដើម្បីបំបត្តិទម្លាប់ឲ្យជនល្មើសរួចខ្លួននេះអ្នកស្រីបន្ថែមថាស្របពេលដែលសភាសហរដ្ឋអាមេរិកកំពុងតែជជែកអំពីច្បាប់ដាក់ទណ្ឌកម្មមន្ត្រីជាន់ខ្ពស់នៅក្នុងរបបលោកហ៊ុនសែនអង្គការអ្នកស្រីនឹងជំរុញឲ្យសភាអាមេរិកដាក់បញ្ចូលឈ្មោះអង្គការទាំងនេះអង្គការអ្នកស្រីក៏នឹងធ្វើយុទ្ធនាការដើម្បីអំពាវនាវឲ្យរដ្ឋាភិបាលប្រទេសដទៃទៀតធ្វើតាមអាមេរិកដែរសហរដ្ឋអាមេរិកកាលពីថ្ងៃទី12ខែមិថុនាបានដាក់មេកងអង្គរៈលោកហ៊ុនសែនគឺលោកហ៊ីងប៊ុនហៀងមួយរួចទៅហើយចូលទៅក្នុងបញ្ជីខ្មៅដែលត្រូវហាមឃាត់មិនឲ្យចូលទឹកដីអាមេរិកនិងបង្កកទ្រព្យសម្បត្តិមុនគេបន្ថែមលើនេះអាមេរិកក៏បានហាមឃាត់ស្ថាប័នហិរញ្ញវត្ថុអាមេរិកមិនឲ្យពាក់ព័ន្ធទៅនឹងលោកហ៊ីងប៊ុនហៀងទៀតផងចំណែកឯអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch កាលពីចុងខែមិថុនាក៏បានចេញរបាយការណ៍រកឃើញឧត្តមសេនីយ៍នៃរបបលោកហ៊ុនសែន12នាក់ដែលមានបាតដៃកខ្វក់មានប្រវត្តិរំលោភសិទ្ធិមនុស្សយូរអង្វែងនៅកម្ពុជាអង្គការនេះជំរុញឲ្យបញ្ឈប់ជាបន្ទាន់នៅវប្បធម៌នីតិរដ្ឋភាពតាមរយៈការបើកការស៊ើបអង្កេតលើឧត្តមសេនីយ៍ទាំងនេះដើម្បីយកពួកគាត់ទៅកាត់ទោសតាមផ្លូវច្បាប់នៅតុលាការអន្តរជាតិស្របពេលដែលអង្គការអន្តរជាតិកំពុងតែកសាងសំណុំរឿងពាក់ព័ន្ធទៅនឹងមន្ត្រីពុករលួយនិងរំលោភសិទ្ធិមនុស្សនៃរបបលោកហ៊ុនសែនគណៈកម្មាធិការកិច្ចការបរទេសទទួលបន្ទុកតំបន់អាស៊ីនិងប៉ាស៊ីហ្វិកនៃរដ្ឋសភាអាមេរិកក៏កំពុងតែញាប់ដៃញាប់ជើងនៅក្នុងការស្រង់បញ្ជីឈ្មោះជនដែលត្រូវដាក់ទណ្ឌកម្មនេះដែរប្រធានអនុគណៈកម្មាធិការនេះគឺសមាជិកសភាលោកថាត់យូហូបញ្ជាក់ប្រាប់អាស៊ីសេរីថាមកដល់ពេលនេះលោកមានឈ្មោះមនុស្សប្រហែល20នាក់រួចហើយនៅក្នុងដៃWe have got a list of people from army generals, the people that run corporations. យើងមានបញ្ជីឈ្មោះមួយចំនួនដែលជាក្រុមឧត្តមសេនីយ៍យោធានិងក្រុមអ្នកជំនួញដែលមានទំនាក់ទំនងជិតស្និទ្ធនឹងរបបលោកហ៊ុនសែនអ្វីដែលយើងចង់ធ្វើនៅពេលនេះគឺយើងចង់ដាក់ទណ្ឌកម្មដល់ក្រុមអ្នកជំនួញដែលមានអំណាចនិងមានលុយច្រើនសន្ធឹកសន្ធាប់ហើយកំពុងជ្រោមជ្រែងដល់របបដឹកនាំរបស់លោកហ៊ុនសែនហើយលោកហ៊ុនសែនកំពុងការពារជំនួញទាំងនោះដោយសារមានមនុស្សអាចដាក់សម្ពាធឬមានឥទ្ធិពលលើលោកហ៊ុនសែនដូច្នេះហើយបានជាយើងចង់ដាក់ទណ្ឌកម្មមនុស្សទាំងនោះយើងមានបញ្ជីឈ្មោះអ្នកទាំងនោះហើយខ្ញុំនៅមិនទាន់អាចបង្ហាញឈ្មោះពួកគេបាននៅឡើយទេដោយសារតែយើងកំពុងធ្វើកិច្ចការនេះជាមួយនឹងក្រសួងការបរទេសនិងក្រសួងរដ្ឋាភិបាលជាតិថែមទៀតរបបលោកហ៊ុនសែនកំពុងតែរងសម្ពាធយ៉ាងខ្លាំងពីសហគមន៍អន្តរជាតិស្របពេលដែលការបោះឆ្នោតដ៏ចម្រូងចម្រាសនៅសល់មិនដល់10ថ្ងៃទៀតទេសហភាពអឺរ៉ុបក៏បានប្រមានដាក់ទណ្ឌកម្មលើរបបលោកហ៊ុនសែនទាំងមូលដោយដកការអនុគ្រោះពន្ធប្រសិនបើមិនស្ដារស្ថានភាពបច្ចុប្បន្នឲ្យវិលទៅរកភាពល្អប្រសើរឡើងវិញខ្ញុំបាទមុងណារ៉េតអាស៊ីសេរីរដ្ឋធានី Washington នេតិបណ្ដាញសង្គមនិងបច្ចេកវិទ្យា
បាទលោកនាយកជាទីមេត្រីក្រុមស្រាវជ្រាវខាងផ្នែកតាមដានសុវត្ថិភាពលើប្រព័ន្ធអ៊ីនធឺណិតនៅសហរដ្ឋអាមេរិកកាលពីពេលថ្មីៗនេះបង្ហាញថាមានការប្រើប្រាស់ពពួកកម្មវិធីមេរោគឬហៅថា malware ដើម្បីតាមដានសកម្មភាពនិងព័ត៌មានរបស់ស្ថាប័នជាច្រើននៅកម្ពុជារួមមានស្ថាប័នរដ្ឋគណៈបកប្រឆាំងសង្គមស៊ីវិលនិងស្ថាប័នសារព័ត៌មានជាច្រើនទៀតជាដើមតើពពួកកម្មវិធីមេរោគឬហៅថា malware គឺជាអ្វីនិងមានផលប្រយោជន៍អាក្រក់អ្វីខ្លះដល់អ្នករងគ្រោះពីរដ្ឋធានី Washington លោកសនច័ន្ទរដ្ឋារាយការណ៍ព័ត៌មាននេះពពួកកម្មវិធីមេរោគឬហៅថា malware គឺជាពាក្យដែលគេប្រើសម្រាប់ទៅលើពពួកមេរោគទាំងឡាយរួមមាន spyware, ransomware, worms, trojan horse, adware, scareware រួមទាំងមេរោគកុំព្យូទ័រឬហៅថា virus ផងដែរពពួកកម្មវិធីមេរោគទាំងនេះត្រូវបានក្រុមចោរបច្ចេកវិទ្យាបង្កើតនិងប្រើនៅក្នុងគោលដៅរកប្រាក់ចំណូលបន្ថែមតាមដានសកម្មភាពចម្រិតប្រាក់លួចឬបំផ្លាញព័ត៌មានឬឯកសារសំខាន់ជាពិសេសគឺការគ្រប់គ្រងប្រព័ន្ធដំណើរការរបស់ម៉ាស៊ីនកុំព្យូទ័រនិងទូរស័ព្ទរបស់ជនរងគ្រោះកម្មវិធីមេរោគទាំងនេះមានគោលដៅនិងវិធីផ្សេងៗពីគ្នានៅក្នុងការវាយប្រហារដូចជា spyware បង្កើតមកដើម្បីដាក់កម្មវិធីតាមដាននៅលើឧបករណ៍ប្រើប្រាស់ចំណែក ransomware បង្កើតមកដើម្បីបង្ខាំងទុកឯកសារដើម្បីចម្រិតទារប្រាក់ជាដើមកម្មវិធីមេរោគទាំងនេះត្រូវបានក្រុមចោរបច្ចេកវិទ្យាប្រើវិធីផ្សេងៗគ្នាដើម្បីចម្លងពពួកមេរោគទាំងនេះទៅកាន់អ្នកប្រើប្រាស់ឧបករណ៍អេឡិចត្រូនិករួមមានកុំព្យូទ័រទូរស័ព្ទឬ tablet ជាដើមការចុះផ្សាយរបស់ក្រុមហ៊ុន Microsoft របស់អាមេរិកបានបង្ហាញនៅវិធី4យ៉ាងនៃការចម្លងមេរោគទៅក្នុងឧបករណ៍អេឡិចត្រូនិករបស់ជនរងគ្រោះក្នុងនោះរួមមានការចម្លងពីម៉ាស៊ីនមួយទៅម៉ាស៊ីនមួយទៀតតាមរយៈឧបករណ៍ដោតតភ្ជាប់ទៅកុំព្យូទ័រដូចជា USB flash drive និង external hard drive ដែលបានដោតភ្ជាប់ជាមួយម៉ាស៊ីនដែលបានឆ្លងមេរោគរួចហើយកម្មវិធីសម្រាប់ទូរស័ព្ទនិងកុំព្យូទ័រដែលដាក់ទាញយកដោយសេរីពីលើអ៊ីនធឺណិតការទស្សនា website ដែលមានផ្ទុកនៅពពួកមេរោគនិងការបញ្ជូនកម្មវិធីមេរោគឬដំណភ្ជាប់កម្មវិធីមេរោគតាមរយៈសារអេឡិចត្រូនិកឬហៅថា email ទៅកាន់ក្រុមគោលដៅរបស់ពួកគេរបាយការណ៍ស្រាវជ្រាវមួយរបស់ក្រុមហ៊ុនតាមដានសុវត្ថិភាពលើប្រព័ន្ធអ៊ីនធឺណិតឈ្មោះ FireEye ដែលផ្សាយកាលពីពេលថ្មីៗនេះបានធ្វើការស្រាវជ្រាវទៅលើការប៉ុនប៉ងវាយប្រហារមួយទៅលើមន្ត្រីគណៈបក្សសង្គ្រោះជាតិគឺកញ្ញាកឹមមនោវិជ្ជាតាមរយៈការផ្ញើ email ដែលមានបង្កប់នៅដំណភ្ជាប់កម្មវិធីមេរោគ malware នេះ email ដែលបានផ្ញើទៅកញ្ញាកឹមមនោវិជ្ជានោះគឺក្រុម hacker ឬក្រុមចោរបច្ចេកវិទ្យាបានខេបបន្លំអត្តសញ្ញាណជាអង្គការការពារសិទ្ធិមនុស្សលីកាដូតាមរយៈការប្រើឈ្មោះពិតរបស់បុគ្គលិកអង្គការលីកាដូនិងពាក្យថាលីកាដូនៅក្នុងអាស័យដ្ឋាន email និងគោលបំណងនៃការផ្ញើក្នុង email នោះក្រុមចោរបច្ចេកវិទ្យាព្យាយាមបញ្យល់ធ្វើយ៉ាងណាឲ្យកញ្ញាកឹមមនោវិជ្ជាចុចទៅលើដំណភ្ជាប់ដែលមានមេរោគមួយនោះនេះមិនមែនជាលើកទី1ទេកន្លងមកអង្គការការពារសិទ្ធិមនុស្សលីកាដូក៏ធ្លាប់បានដឹងថាមានការប្រើប្រាស់ឈ្មោះរបស់អង្គការលីកាដូផ្ញើអ៊ីមែលមេរោគទៅកាន់អង្គការការពារសិទ្ធិមនុស្សផ្សេងទៀតផងដែរនេះជាឧទាហរណ៍មួយដែលក្រុមចោរបច្ចេកវិទ្យាបានប្រើដើម្បីចម្លងមេរោគចូលទៅក្នុងកុំព្យូទ័រនិងទូរស័ព្ទដៃរបស់ជនរងគ្រោះនៅក្នុងគោលដៅលួចយកព័ត៌មានគណនីណាមួយមកគ្រប់គ្រងឬដើម្បីតាមដានសកម្មភាពការឆ្លើយឆ្លងនិងលួចទិន្នន័យរបស់ជនរងគ្រោះជាដើមទម្រង់នៃការផ្ញើអ៊ីមែលដើម្បីបន្លំបោកប្រាស់ឬដើម្បីចម្លងមេរោគទៅកាន់អ្នកណាម្នាក់នេះត្រូវបានគេចាត់ទុកថាជាប្រភេទ phishing email ស្រដៀងគ្នានេះដែរគេក៏សង្កេតឃើញថាក្រុមចោរបច្ចេកវិទ្យាក៏បានប្រើវិធី phishing នេះដើម្បីវាយប្រហារអ្នកលេងបណ្ដាញសង្គម Facebook ផងដែរកាលពីថ្ងៃទី15ខែកក្កដាការិយាល័យឆ្លើយតបបញ្ហាបន្ទាន់នៃកុំព្យូទ័រឬហៅកាត់ថា CamCert បានចុះផ្សាយនូវអត្ថបទមួយស្ដីពីការបោកប្រាស់អ្នកលេង Facebook តាមរយៈការផ្ញើសារចូលទៅក្នុង Messenger ក្នុងគោលបំណងដើម្បីលួចយកគណនី Facebook របស់ជនរងគ្រោះមកគ្រប់គ្រងយោងតាមរូបភាពដែលបានថតជាភាសានិងបានផ្សាយទៅលើគេហទំព័ររបស់ CamCert បង្ហាញថាក្រុមចោរបច្ចេកវិទ្យាឬក្រុមអ្នកបោកប្រាស់តាមអ៊ីនធឺណិតបានផ្ញើដំណភ្ជាប់ទៅក្នុងប្រអប់សាររបស់អ្នកលេង Facebook និងអះអាងថាដំណភ្ជាប់នេះគឺជាវីដេអូដែលតាក់ទងទៅនឹងអ្នកដែលបានទទួលនោះអត្ថបទផ្សាយដដែលក៏បានបង្ហាញអំពីលទ្ធផលដែលនឹងកើតមាននៅពេលដែលអ្នកលេង Facebook ចុចទៅលើដំណភ្ជាប់ដែលបានផ្ញើទៅក្នុង Messenger នោះលទ្ធផលបង្ហាញថានៅពេលដែលអ្នកចុចទៅលើដំណភ្ជាប់នោះវានឹងបង្ហាញនៅទំព័រ Facebook คล้ายៗមួយដើម្បីបំផន់អ្នកប្រើប្រាស់ឲ្យបញ្ចូលនូវអ៊ីមែលឬលេខទូរស័ព្ទនិងពាក្យសម្ងាត់របស់គណនី Facebook ដើម្បីបន្តចូលប្រើប្រាស់ Facebook ឡើងវិញទាំងនេះគឺជាឧទាហរណ៍នៃការវាយប្រហារតាមរយៈការផ្ញើដំណភ្ជាប់ទៅក្នុងអ៊ីមែលនៅក្នុងប្រអប់សារនៅក្នុង Facebook Messenger ដែលមានការផ្សព្វផ្សាយច្រើននៅក្នុងពេលថ្មីៗនេះក្រៅពីការចម្លងមេរោគតាមរយៈការផ្ញើសារពពួកមេរោគ malware ក៏អាចឆ្លងតាមរយៈការទាញយកកម្មវិធីកុំព្យូទ័រឬទូរស័ព្ទពីលើ website ឬ blog ឬតាមរយៈកម្មវិធី torrent ដែលបានដាក់ទាញយកដោយឥតគិតថ្លៃនិងប្រើប្រាស់បានដោយមិនចាំបាច់ទិញពីក្រុមហ៊ុនដោយភ្ជាប់ជាមួយនឹង keygen, patch ឬក៏ serial key ជាដើមក្រុមហ៊ុនផលិតកម្មវិធី Microsoft
រកឃើញថាកុំព្យូទ័រជាច្រើនបានឆ្លងមេរោគ malware តាមរយៈការដំឡើងកម្មវិធីដែលភ្ជាប់ជាមួយនឹង keygen ឬហៅថាកម្មវិធីសម្រាប់ស្វែងរកកូដអាជ្ញាប័ណ្ណប្រើប្រាស់កម្មវិធីក្រុមហ៊ុន Microsoft ក៏បានបង្ហាញថាពពួកមេរោគ malware ទាំងនេះក៏អាចឆ្លងតាមរយៈគេហទំព័រដែលបង្កើតដោយក្រុមចោរបច្ចេកវិទ្យាឬក៏គេហទំព័រដែលត្រូវបានក្រុមចោរបច្ចេកវិទ្យាគ្រប់គ្រងបានផងដែរគេហទំព័រទាំងនេះតែងបោកប្រាស់អ្នកប្រើប្រាស់ឲ្យទាញយកកម្មវិធីឬកម្មវិធីជំនួយណាមួយដើម្បីបំពេញនូវចំណុចខ្វះខាតរបស់កុំព្យូទ័រនិងទូរស័ព្ទពេលខ្លះក្រុមចោរបច្ចេកវិទ្យាបានយកបណ្ដុំលេខកូដមេរោគទៅដាក់នៅទីតាំងដែលអ្នកប្រើប្រាស់ងាយចុចជាងគេនៅពេលដែលអ្នកប្រើប្រាស់បានចុចទៅលើទីតាំងនៃកូដមេរោគបណ្ដុំលេខកូដមេរោគនឹងចាប់ផ្ដើមទាញយកនិងដំឡើងកម្មវិធីមេរោគនៅលើកុំព្យូទ័រនិងទូរស័ព្ទរបស់ជនរងគ្រោះទោះបីជាយ៉ាងណាការបោកបញ្ឆោតបែបនេះអាចចម្លងមេរោគមកកុំព្យូទ័រឬទូរស័ព្ទរបស់អ្នកប្រើប្រាស់បាននៅគ្រាដែលអ្នកប្រើប្រាស់បានចុចទៅលើតំណភ្ជាប់និងដំឡើងកម្មវិធីមេរោគតែប៉ុណ្ណោះដោយឡែកក៏នឹងមានការចម្លងមេរោគមួយប្រភេទទៀតដោយអ្នកប្រើប្រាស់មិនដឹងខ្លួននោះហៅថា try by download វិធីនេះពពួកមេរោគនឹងដំឡើងកម្មវិធីលើម៉ាស៊ីនរបស់អ្នកប្រើប្រាស់ដោយខ្លួនឯងនិងមិនរងចាំការយល់ព្រមពីអ្នកប្រើប្រាស់នោះឡើយការវាយប្រហារបែបនេះអាចនឹងកើតមាននៅពេលដែលប្រព័ន្ធការពាររបស់ម៉ាស៊ីនរួមទាំងកម្មវិធីរុករកអ៊ីនធឺណិតឬហៅថា Internet Browser ចុះខ្សោយប្រធានផ្នែកប្រព័ន្ធផ្សព្វផ្សាយរបស់អង្គការសង្ត្រាល់លោក Ned Mose បង្ហាញថាពពួកមេរោគ malware ដែលឆ្លងចូលទៅក្នុងទូរស័ព្ទឬកុំព្យូទ័ររបស់អ្នកប្រើប្រាស់មិនត្រឹមតែបង្កគ្រោះថ្នាក់ដល់អ្នកប្រើប្រាស់ប៉ុណ្ណោះទេពពួកមេរោគទាំងនេះក៏អាចឆ្លៀតឱកាសគ្រប់គ្រងទូរស័ព្ទកុំព្យូទ័រនិងកម្មវិធីមួយចំនួនឬគណនី Facebook ដើម្បីចម្លងមេរោគឬបោកប្រាស់អ្នកដទៃដែលមាននៅក្នុងបញ្ជីទំនាក់ទំនងរបស់អ្នកប្រើប្រាស់នោះតាមរយៈការផ្ញើអ៊ីមែលផ្ញើសារទៅទូរស័ព្ទឬផ្ញើសារតាមរយៈ Messenger ទៅមិត្តភ័ក្តិនៅលើ Facebook របស់ជនរងគ្រោះទៀតផងអ្នកតាមដាននិងអ្នកសិក្សាផ្នែកបច្ចេកវិទ្យារូបនេះសង្កេតឃើញថាពពួកមេរោគអ៊ីនធឺណិតទាំងនេះមានឱកាសឆ្លងចូលមកកុំព្យូទ័រនិងទូរស័ព្ទរបស់អ្នកបាននៅគ្រាដែលប្រព័ន្ធការពារនិងកម្មវិធីនៅលើទូរស័ព្ទនិងកុំព្យូទ័ររបស់អ្នកប្រើប្រាស់ទន់ខ្សោយនិងមានចន្លោះប្រហោងច្រើនលោកង៉ៃម៉ូសេផ្ដល់យោបល់ថាដើម្បីទប់ស្កាត់និងជៀសវាងការឆ្លងមេរោគទាំងនេះអ្នកប្រើប្រាស់គួរតែដំឡើងកម្មវិធីម៉ាស៊ីនឬហៅថា OS ពីក្រុមហ៊ុនធ្វើការដំឡើងកម្មវិធីទៅចំនួនចុងក្រោយគួរមានកម្មវិធីកម្ចាត់មេរោគនិងគួរទាញយកកម្មវិធីពីក្រុមហ៊ុននិងកន្លែងលក់កម្មវិធីដោយការប៉ុណ្ណោះ